ព្រះអង្គសម្ដែងទៅតាមនិស័យសត្វមិនមែនគិតតែលះបងមកមុខទេមានអាលះក៏មានអាប្រមូលយកវិញក៏មានកហបតីទាំងឡាយចូលទៅទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនសេចក្តីសុខរបស់ពួកខ្ញុំព្រះអង្គនេះនៅគ្រប់គ្រងផ្ទះនេះដែលមានប្តីមានប្រពន្ធមានកូនអញញ៉ៃនេះតើវាមានប្រមាណទៅធ្វើម៉េចបានបានសេចក្តីសុខហ្នឹងព្រះពុទ្ធសាសនាយើងព្រះអង្គទ្រង់ត្រាស់សម្ដែងថាចតារិអ៊ីមានិកហបតយោកហិសុខានិអដ្ឋិសុខੰភូកៈសុខੰអននសុខੰអនវិជ្ជសុខੰមនាលកហបតីទាំងឡាយសេចក្តីសុខរបស់គ្រហស្ថអ្នកដែលនៅគ្រប់គ្រងផ្ទះសម្បែងមាន4ទី1អដ្ឋិសុខសុខព្រោះមានទ្រព្យសម្បត្តិទឹកអត់មានទ្រព្យសម្បត្តិមិនសុខទេឥឡូវនេះថ្លៃទឹកថ្លៃភ្លើងថ្លៃមហូបថ្លៃមហាស្អីបន្តិចក៏គេទាលុយដែរចេញទៅផ្សារតែអត់លុយមុខក្រៀមហ្នឹងមិនដឹងថាទិញស្អីបានបើដូច្នេះទី1ត្រូវមានទ្រព្យទី2អដ្ឋិសុខសុខព្រោះបានណាទី2បរិភោគៈសុខសុខព្រោះបានចាយទ្រព្យបើមានទ្រព្យហើយកាន់បជីសងខាងរឹតត្បិតដោយគេថាຕົកស្រីប្តីកាន់លុយណាຕົកប្រុសប្រពន្ធកាន់លុយវិញពិបាកសុំគ្នាទៅវិញតែមកឯងរកចូលធូរណាស់សុំតែ500ដូចកោះកំណប់ញើពិបាកយកអីក៏ពិបាកហើយតែពិបាកទៅពិបាកមកក៏អត់សុខដែរបើអញ្ចឹងមានទ្រព្យហើយរិះធម្មមិនហ៊ានចាយក៏អត់សុខទី3ហៅថាអននៈសុខសុខពីព្រោះការមិនជាពាក់បំណុលគេហើយបើជាពាក់បំណុលគេវ័នក៏មិនហ៊ានចេញពីផ្ទះទៀតតែចេញទៅគេទាលុយទៅរហូតណាថ្លៃធនាគារណាថ្លៃខ្ចីគេណាជាពាក់គេបើដូច្នេះតែអត់ជាពាក់បំណុលគេបានបានសុខហើយអាចជាពាក់គេបើឆាប់សងធូរអាយុក្រសងការវាកាន់តែឡើងបើដូច្នេះហើយសុកទី3ហ្នឹងតលកុំជាពាក់បំណុលគេប៉ុន្តែសំណាងញោមអត់មានជាពាក់គេទេណាញោមណាអត់ទេស្រួលហើយអត់មានជាពាក់បំណុលគេអញ្ចឹងมันបានសុកឯសុកទី4អនវិជ្ជសុកសុកពីព្រោះការងារប្រាចាស់ទុកទោសការងារត្រឹមត្រូវមានន័យថាប្រាសចាកទោសគឺគឺអត់ការងារខុសច្បាប់ទេបើការងារយើងខុសច្បាប់នឹងអាល័យតភ័យខ្លាចប៉លិសតាមតន់ឲ្យទៅលឺឆ្កែព្រុសបន្តិចដេកលេងលក់ឲ្យអញប៉លិសមកទេកុំដឹងទេម្លោះម្លោះឲ្យទៅណាមកណាភ្នែកនៅកញ្ចុងកអត់សបាយទេព្រោះការងារយើងវាខុសច្បាប់អាហ្នឹងអត់សុខដែរបានព្រះអង្គបញ្ជាក់ថាដើម្បីជាគ្រាវាសនេះរស់នៅបានសុខតលតែបំពេញប្រយោជន៍បច្ចុប្បន្នសិនដែលគេហៅថាទិដ្ឋធម្មិកដ្ឋប្រយោជន៍ឃើញផ្ទាល់ភ្នែក4យ៉ាងអញ្ចឹងឯងបានអាត្មាថាមិនមែនព្រះអង្គសម្ដែងឲ្យតែលះទេសម្ដែងឲ្យប្រមូលនឹងគឺត្រង់ថាទី1លោកហៅថាឧទ្ធានសម្បទាគឺឲ្យយើងប្រឹងរកទ្រព្យសម្បត្តិប្រឹងស្វែងរកកុំឲ្យត្អូញថាព្រឹកពេកល្ងាពេកក្តៅពេកតិចពេកតន់កម្លាំងនៅមានរឲ្យហើយតែចាស់ទៅរលែងបានបានសល់ទ្រព្យនឹងខ្លះទុកសងថ្លៃពេទ្យល្មមតែអស់ទ្រព្យនឹងស្លាប់ល្មមមានសល់អីទេអ្នកមានទ្រព្យច្រើនឈឺកាន់តែយូរអ្នកមានទ្រព្យតែឈឺឆាប់ស្លាប់ឬអ្នកអ្នកមានច្រើនមែនទេដឹកទៅដល់សិង្ហបុរីទៅដល់ថៃឲ្យវាឆាប់ចាយលុយឆាប់អស់ដល់ទៅអស់លុយស្លាប់ល្មមអញ្ចឹងបើជីវិតនឹងកើតមកលើដីនឹងរកស៊ីទ្រព្យសម្បត្តិសពបែបយ៉ាងទុកសម្រាប់តែឲ្យជីវិតនឹងជូនដំណើរវាទៅវិញតែប៉ុណ្ណឹងទេបើមិនឆ្លៀតធ្វើបន់ខ្លះមានទ្រព្យប្រមាណទីបំផុតម្ចាស់គេយកវិញទាំងអស់នរណាម្ចាស់វាដីនឹងឯងព្រោះយើងកើតមកលើដីយើងជារបស់ដីដីយើងដោះដើមក្រូចយើងថាក្រូចយើងដោះដើមខាត់ខាត់យើងប៉ុន្តែយើងមកកើតលើដីយើងរបស់ដីដែរទីទៀតដីវាយកទាំងយើងនឹងដែរញោមញាតពុទ្ធបរិស័ទនៃទី1ឧទ្ធានសម្បទាព្រះអង្គឲ្យប្រឹងរកដល់ទៅទី2លោកថាអរិយសម្បទាឲ្យប្រឹងថែរក្សាបើបានមកហើយមិនថែរក្សាគេខ្ចីបាត់បង់ទៅវិញអស់ក៏អត់សុខអត់ចម្រើនទី3កល្យាណមិត្តតាតាសែបគប់ខុសអស់ទ្រព្យអលីងសពថ្ងៃនេះអ្នកខ្លះតាសែបគប់ខុសគេបបួលយើងទៅប៉ាងចេញលុយឲ្យគេគេបបួលយើងទៅកាស៊ីណូអស់លុយគេបច្ចេះយើងឲ្យលក់ដីគេបច្ចេះយើងឲ្យលក់ផ្ទះចេះតែលក់តាមគេតែគេថាទៅទិញដីឯនោះត្រូវប៉ាន់លក់ចុះលក់ឡើងទិញចុះទិញឡើងទិញឡានទិញអីចឡើងចុះឡើងធ្លាក់អណ្ដាតទៅទេខាតទាំងអស់អាដីទិញមកក៏លក់មិនដាច់អារបស់យើងស្រួលមិនស្រួលទីបំផុតលក់ចុះលក់ឡើងខ្លួនយើងជាម្ចាស់ដីคล้ายទៅជាកម្មករធ្វើការឲ្យគេនៅលើដីខ្លួនឯងអាដីពីមុនមកពីមុនមកយើងម្ចាស់ដីហ្នឹងទីបំផុតคล้ายជាកម្មករនៅលើដីខ្លួនឯងប្រយ័ត្នអារឿងហ្នឹងដែរចឹងបានលោកថាឲ្យសែបគប់អ្នកចេះកូននឹងចេះសែបគប់អ្នកដឹងកូននឹងដឹងសែបគប់អ្នករៀនកូននឹងរៀនសែបគប់អ្នករស់ស៊ីកូននឹងរស់ស៊ីហើយតែប្រឡែងបងប្អូនទៅសែបគប់បងតូចបងធំវាទៅហើយសែបគប់អ្នកសរាសរាហើយសែបគប់អ្នកលបែងលបែងហើយសែបគប់ចោលមិនខ្លាចជាចោលទេប៉ុន្តែចេះលួចតែម្ដងបើដូច្នេះហើយប្រយ័ត្នអធម៌សែបគប់ទី3ឯទី4លោកហៅថាសមៈជីវិតាការចិញ្ចឹមជីវិតកុំឲ្យបាន10ចាយ20បាន20ចាយ40លោកថាអ្នកមានរឹតតែមានព្រោះធ្វើក្ររីឯអ្នកក្ររឹតតែក្រព្រោះធ្វើមានអ្នកល្ងងរឹតតែល្ងងព្រោះធ្វើចេះរីឯអ្នកចេះរឹតតែចេះព្រោះធ្វើល្ងងហើយស្ដាប់យល់អីអត់អ្នកក្ររឹតតែក្រព្រោះធ្វើមានខ្លួនក្រទេប៉ុន្តែតែខ្ចីលុយគេទិញឡាន អាទំនើបខ្ចីលុយគេដាក់កប៉ាល់ឲ្យជ្រែកដើរចូលផ្សារទំនើបឲ្យគេថាឯងអ្នកមានដល់តែអស់លុយនោះបានអីសងគេអញ្ចឹងអាខ្លួនក្រហើយធ្វើរឹកអ្នកមានវារឹកតែក្រប៉ុន្តែដល់តែគេមានណាគេចេះរិះធម្មគេទៅផ្សារអស់តែ20000ទេគេទិញមកបានបន្លែមកប៉ុណ្ណេះសាច់មកប៉ុណ្ណេះមកយួរស្ពីងសវងមកស្លហូប10នាក់ឆ្អែតអត់អស់ទេឯងទៅផ្សារម្នាក់ឯងចូលអង្គុយឆ្អែចាក់ថ្មិញនឹងជើងអាដេញចាំខ្នល់នឹងរាប់ម៉ោងនៅនោះរត់ទៅតុកគេអង្គុយមិនបានទេហើយគិតទៅអស់10 20ម៉ឺនតែម្នាក់ឯងហើយដល់តែគេចេះគេទៅតែម្នាក់គេទិញឯងទៅអស់តែ20000យកមកស្លហូប10នាក់ឯងអស់20ម៉ឺនឆ្អែតតែម្នាក់ឯងដូច្នេះខាតមកព្រឹកអាឡែងនឹងអង្គុយចាក់ថ្មិញមិនខានកៅអីគេនោះដូច្នេះទៅបានថាអើអ្នកក្ររឹតតែក្រអ្នកមានរឹតតែមានអ្នកក្ររឹតតែក្រព្រោះតែពីធ្វើរឹកមានរីឯអ្នកមានរឹតតែមានព្រោះធ្វើរឹកក្រអ្នកប្រាជ្ញរៀបរាប់មកត្រូវម៉ាច់តែហ្មងប៉ុន្តែមានពាក្យមួយទៀតបុរាណគេថាឲ្យត្រាប់ណែប្រើត្រាប់កុកសាប់កុំត្រាប់កុកសឲ្យត្រាប់អាស័យលោកុំត្រាប់មេស្នាយកត្រៀងអានឹងមិនបកស្រាយទេទៅឲ្យអាចារ្យបងថ្ងៃក្រោយអ្នកល្ងងរឹតតែល្ងងព្រោះធ្វើចេះរីឯអ្នកចេះរឹតតែចេះព្រោះធ្វើល្ងងយើងចំណាំមើលយើងចេះបណ្ណាដល់យើងចូលចំណុំចំណោមយើងក៏ធ្វើអ្នកចេះយើងធ្វើឆ្ងល់អង្គុយស្ដាប់គេធ្វើសួរគេសួរអូបាគេចេះល្មមៗគេបញ្យល់យើងអស់គេបញ្យល់ប្រាប់យើងខ្ទេចអស់យើងកាន់តែចេះខ្លាំងប៉ុន្តែដល់តែយើងអត់ចេះសោះនឹងយើងទៅធ្វើឯងអ្នកចេះអូគេនិយាយប្រឡោះណាមកក៏ដឹងដែរបើរឿងនយោបាយវិញបាច់អូយស្ទឹងប៉ុន្តែរៀនតែបាក់ដប់មិនចប់ផងប៉ុន្តែនិយាយពីចេះនោះចេះលើសរៀនទៅទៀតអាគេរៀនដល់ថ្នាក់អនុបណ្ឌិតថ្នាក់បរិញ្ញាបត្រថ្នាក់បណ្ឌិតអង្គុយតែស្ងៀមឯងរៀនមិនចប់បាក់ដប់នឹងនិយាយពីហោបែកពពុះមាត់ហ្នឹងស្អីក៏ចេះដែរឲ្យទៅលើកឡើងមកបាច់បាច់ប្រពៃណីប្រវត្តិសាស្ត្រឲ្យបើនិយាយពីធម៌វិញតែយ៉ាងកេញសូត្រមិនចប់ផងប៉ុន្តែនិយាយពីវែកអាចារ្យនេះខំចេះលោកនោះខំចេះចឹងអូអាហ្នឹងបានគេថាអើរត់តែល្ងងគ្មានគ្រូអាចារ្យណាព្រៀនបដៅទេដូច្នេះហើយអូវាអត់មានគេហ៊ានបរៀនទេគេនិយាយណែនាំអីតិចហាកុំបាច់មកប្រាប់ខ្ញុំលាងតគូតឯងឲ្យស្អាតកុំមកលាងគូតគេអូលោកមិនចោះទេបដៅបដៅមិនតាមអញ្ចឹងគេលែងប្រាប់គេលែងតាមចំណេះនោះអត់រីកចម្រើនទេប៉ុន្តែបើអ្នកចេះឲ្យដើរតួធ្វើអ្នកល្ងងសួរគេខ្ទេចសួរគេតាំងពីអាម៉ាស៊ីនម៉ូតូហ្នឹងគេបើកអាម៉េចអាអំភ្លីនេះគេបើកអាម៉េចហើយចុះអានោះគេបន្ថយអាម៉េចអូគេបញ្យល់យើងចេះខ្ទេចកាន់តែចេះខ្លាំងយំណាអញ្ចឹងបានគេថាសមៈជីវិតាលោកឲ្យបែងចែកទ្រព្យសម្បត្តិនេះចាយឲ្យមានខ្ទង់លោកថា4ផ្នែក1ភាគ4 1ភាគ4 1ភាគ4មួយផ្នែកសងបំណុលចាស់ហាអ៊ីនាងតាមិអ៊ីនាងមញ្ចាមិហើយមិនថាអត់ជាពាក់បំណុលគេទេឥឡូវពពុទ្ធថាឲ្យសងបំណុលចាស់មួយផ្នែកសងបំណុលចាស់មួយផ្នែកយកទៅបុលបំណុលថ្មីធ្វើតែកែខ្លួនឯងម្ដងផ្នែកទី2ផ្នែកទី3យកទៅបោះចុះក្នុងជ្រោះផ្នែកទី4ក៏ទុកជាកំណត់ព្រេងអានឹងចាយទ្របក្នុងពុទ្ធសាសនាលោកថា4ផ្នែកហ្នឹងផ្នែកទី1សងបំណុលចាស់បានដល់អីចិញ្ចឹមម៉ែឪគាត់ចាស់ហើយគាត់ទៅរកអីលែងបានហើយអញ្ចឹងបែងមួយផ្នែកមកចិញ្ចឹមគាត់ផងថាតោនេសង្ឃរិសាមិពីមុនគាត់ធ្លាប់ចិញ្ចឹមយើងឥឡូវដល់យើងចិញ្ចឹមគាត់កិច្ចចាំងនេសង្ឃរិសាមិបើគាត់មានរវល់កិច្ចអីផ្អាកកិច្ចការងារយើងមកជួយកិច្ចការងារគាត់គាត់លវាំងសង្ឃបេសាមិប្រតិបត្តិថែរក្សាពូជពងវងតកូលកុំឲ្យធ្លាក់ចុះគាត់ធ្លាប់មានជំនឿគោរពអញ្ចឹងយើងកាន់តាមទាយាជាមបដិបជាមិគេអកដែលគាត់ធ្លាប់ចែកឲ្យយើងកុំបំផ្លិចបំផ្លាញបង្ហិនបង្ហើយអស់អីទុកអនុស្សាវរីយ៍ផងអ្នកខ្លះគ្រាន់តែស្នាមជើងម៉ែឪក៏គេព្រៀងទុកថ្វាយអង្គមដែរគេមិនលក់ខ្ទេចគេម៉ែទេហើយនេះគាត់នៅរស់ចុះបើមេត្តាបៃតាស្លាប់ទៅគេថាតេខេណាំងអនុប្រទេសសាមិឲ្យធ្វើបុណ្យឲ្យទិសឲ្យផងអញ្ចឹងតួនាទីនេះមានពីរសម្រាប់អ្នកនៅរស់យើងចាំគាត់សម្រាប់អ្នកដែលស្លាប់ទៅធ្វើបុណ្យឲ្យគាត់នេះសងបំណុលចាស់ឯបុលបំណុលថ្មីអើកូនកូនដែលកើតមកហើយកូនប្រពន្ធទីប្រមាណក៏ដោយប្រពន្ធទី1ក៏ដោយប្រពន្ធទី2ក៏ដោយប្រពន្ធលួចលាក់ក៏ដោយបើគ្នាកើតមកហើយត្រូវបែងលុយទៅចាំគ្នាផងបើគ្នាអត់ទាន់មានមុខរបរអត់ទាន់ចេះរកស៊ីអីទេអញ្ចឹងហើយបុលបំណុលថ្មីបានដល់ចាំកូនគ្នានៅតូចហើយបោះចុះក្នុងជ្រោះជ្រៅបានដល់ជ្រោះណាអាជ្រោះមួយនឹងជ្រៅជាងជ្រោះពេញដិលទៀតអានឹងនៅក្រោមច្រមុះដាក់ដៃលើច្រមុះអូសចុះក្រោមស្ទាបមើលរៀងថតលុកមើលអានឹងឯងជ្រោះជ្រៅបំពេញមួយថ្ងៃ3ដងលោកហើយពេញបានតែមួយផ្លែបន្តិចស្វិតទៅវិញអស់អាហ្នឹងតំណងគេមានរុនផ្លូវចេញទៅឯណាទេក៏មិនដឹងបានจะដាក់ទៅវាមិនចេះពេញសោះសរុបសេចក្តីបានដល់ការចិញ្ចឹមខ្លួនយើងឥឡូវយើងនៅដើរបាននៅហឺហាអត់អីទេហើយចាំមើលតែយើងធ្វើអីឡើងកើតតើអត់មានទ្រព្យវីវហើយហើយពេទ្យណាញោមបើយើងមានលុយច្រើនរៀងហឺហាបែបរាក់ទាក់យើងស្រួលណាបើថារៀងខោមខោអាវម៉ាវអីស្ទើជំរាបសួរអាញីអាញ័រហ្នឹងនិយាយដូចជារឿងមិនសូវស្រួលដែរណាជួនកាលទៅគេទទួលរាក់ទាក់ដែរប៉ុន្តែមើលទៅដូចគេសំដែងសំដែងទេមិនសូវចេញពីបេះដូងទេណាប៉ុន្តែបើយើងនៅរៀងហឺហាដឹកម៉ែឪទៅរៀងលុយលុយជីឡាន់អូហោះមកទទួលជំរាបសួរយើងដូច្នេះអារឿងលុយកាក់នេះតើតែយើងមានស្រួលដែរបានគេរាប់អានមិត្តភ័ក្ដិក៏អញ្ចឹងដែរញោមចំណាំមើលបើយើងនឹងមានលុយច្រើនសបោមិត្តភ័ក្ដិណា ថ្ងៃអាសៀលមិនតនេះឡើងពេញផ្ទះយើងរត់ស្គមមិនតរត់ទ្រមមិនតធុងស្ពេត្រូវាយឲ្យទៅហឹងពេញហ្នឹងឯងហើយដល់តែពេលយើងអស់លុយយើងមានភ័យអសអស្បោះគ្មានពីណាមកសោះកើតទុកតែម្នាក់ឯងអញ្ចឹងអាមានលុយគេចិត្តរាប់អានជាងអាអត់លុយណាញោមហើយបើនិយាយអាត្មាមិនសូវដឹងទេឬគេថាដែរគេថាប្រុសប្រុសក៏អញ្ចឹងដែរបើចង់ដើរហឺហាឲ្យតែមានលុយច្រើនខ្វះទេស្រីស្រីតាមតែបើថាអត់លុយទេចប់ហើយញោមអើយអញ្ចឹងគេស្រឡាញ់យើងជួនកាលគេស្រឡាញ់លុយយើងណាអញ្ចឹងបានគេថាដូចពាក្យមួយគេនិយាយលេងស្រឡាញ់មាសបងណាមិនមែនស្រឡាញ់បងទេស្រឡាញ់មាសបងណាញោមញាតពុទ្ធបរិស័ទចឹងហើយនៃទី3នេះគឺសម្រាប់ចាយវាយខ្លួនឯងឯនៃទី4កប់ទុកជាកំណត់ព្រេងមិនថាតែប្រពុតទេញោមហើយកប់ជាកំណត់ព្រេងនេះបានដល់ការធ្វើបុណ្យការដើរចាយវាយក្នុងសង្គមការកសាងអនុស្សាវរីយ៍សម្រាប់ផែនដីមិនថាតែប្រពុតទេសូម្បីអ្នកប្រាជ្ញធំធំយ៉ាងដូចលោក Steve Jobs ដូចលោក Einstein ឬក៏ដូចជាលោក Newton សិតតែអ្នកប្រាជ្ញល្បីល្បីចេញទ្រឹស្ដីដូចព្រះចុងក្រោយមកលោក Steve Jobs ថាលោកមានលុយរាប់លានដុល្លារដែលគេទទួលស្គាល់ថាលោកជាអ្នកមានជ័យជំនះឈ្នះលើមុខជំនួញប៉ុន្តែទីបំផុតដេកលើគ្រែរងចាំស្លាប់គ្មានលុយឯណាមកជួយយើងបានទេអត់មានជួលគេស្លាប់ជំនួសបានទេត្រូវទៅទៅទេបើមិនធ្វើអីសម្រាប់មនុស្សជាតិសោះលុយហ្នឹងទៅនៅដៃអ្នកផ្សេងឯខ្លួនឯងទៅទៅទេញោមមើលឃើញដែរអញ្ចឹងបានលោកថាមុននឹងស្លាប់ទៅគួរតែកសាងសមិទ្ធិផ្សេងផ្សេងទុកសម្រាប់មនុស្សជំនាន់ក្រោយលើផែនដីនេះខ្លះដើរលេងខ្លះយកចិត្តទុកដាក់ជាមួយក្រុមគ្រួសារខ្លះអ្នកមានទ្រឹស្ដីអញ្ចឹងលោកអាញស្តានក៏អញ្ចឹងហើយលោកញូតុនក៏អញ្ចឹងមិនថាតែព្រះទេអ្នកប្រាជ្ញធំធំក៏ចេញទ្រឹស្ដីដូចគ្នាអញ្ចឹងហើយបើមានលុយមានកាក់កប់ទុកជាកំណត់ព្រេងខ្លះអានឹងបានល្អកុំឲ្យដូចគេថាតាមួយមានប្រពន្ធ4ណាណាញោមតាហ្នឹងមិនមែននៅស្រុកហ្នឹងទេនៅស្រុកញ៉បើសិនជាស្រុកហ្នឹងមានប្រពន្ធ4ដែរអីមិនមែនអាត្មាថាឲ្យទេថាឲ្យអ្នកផ្សេងទេកុំលេខ្លួនតាហ្នឹងមានប្រពន្ធ4ស្រឡាញ់អាប្រពន្ធទី4ហ្នឹងខ្លាំងជាងគេអាហ្នឹងស្អាតស្អាតហើយក្មេងលហកហើយនិយាយពីងូតទឹកលាបដោះក្អែលដាក់ម្សៅអុយបីអុយអើកយ៉ងទីនម៉ាស្ការ៉ាអីណាហំហានលាបប្រេងលាបអីឲ្យស្រួលបួលអឺស្រាប់តែគាត់បបួលស្រឡាញ់ខ្ញុំអត់រាល់ថ្ងៃខ្ញុំស្រឡាញ់បងតាខ្លាំងណាស់ហ៊ានលះបងអ្វីសពយ៉ាងគឺស្រឡាញ់បងឯងនឹងខ្លាំងមែនក៏អីថាមែនខ្ញុំចាស់ហើយជាតែឈឺប្រុងតែស្លាប់ឥឡូវបើស្រឡាញ់គ្នាមែនស្លាប់ទៅជាមួយគ្នាទៅទៅកើតជាតិថ្មីប្តីប្រពន្ធជាមួយគ្នាទៀតអត់ទេខ្ញុំនៅក្មេងជាងតាឯងតែឯងស្លាប់ទៅមុនចុះខ្ញុំមិនទៅជាមួយទេអស់សង្ឃឹមមកឯងស្រឡាញ់ឯងទៅពេលមានលុយមានកាក់ដល់ឯងចាស់ប្រពន្ធស្លាប់អត់ព្រមទៅប្រពន្ធប្រពន្ធទី3អឺស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់បងតាខ្លាំងណាស់សពថ្ងៃនេះគឺថាស្រឡាញ់បងតាពេញបេះដូងអឺមែនក៏អីមែនណាបើស្រឡាញ់ខ្ញុំមែនអញ្ចឹងខ្ញុំចាស់ហើយចិត្តស្លាប់ហើយយើងស្លាប់ទៅជាមួយគ្នាទៅដើម្បីកើតជាតិថ្មីជាប្តីប្រពន្ធបកើតជាមួយគ្នាទៀតអត់ទេខ្ញុំនៅក្មេងតែឯងស្លាប់ទៅខ្ញុំយកប្តីទៀតខ្ញុំនៅក្មេងអាចយកប្តីទៀតបានតើអស់សង្ឃឹមតែហ្មងហីឯងស្លាប់ទៅគេទៅយកប្តីទៀតអាបើអញ្ចឹងទៅលួងប្រពន្ធទី2ស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់ខ្លាំងណាស់លើសពីកែវភ្នែកខ្លួនឯងទៀតរាល់ថ្ងៃនេះហ៊ានលះបង់សពយ៉ាងដើម្បីបងតានឹងឯងហើយបើស្រឡាញ់បងតាខ្លាំងអញ្ចឹងបងតាឈឺចិត្តស្លាប់ហើយមកស្លាប់ទៅជាមួយបងតាហើយកើតជាតិថ្មីជាមួយគ្នាប្តីប្រពន្ធទៀតអត់ទេខ្ញុំហែត្រឹមទីប្រឆាខ្ញុំមកវិញហើយខ្ញុំអត់ទៅជាមួយទេតែឯងចូលទីប្រឆាម្នាក់ឯងទៅអឺបើអញ្ចឹងអត់ទេបីប្រពន្ធហើយអត់សង្ឃឹមទៅបបួលប្រពន្ធទី1ប្រពន្ធដើមម៉ែຕົកឪពុកដាក់បបួលថារាល់ថ្ងៃស្រឡាញ់ខ្ញុំអត់លោកឲ្យលោកសាពះក្បាលដល់ខ្នើយមានម៉ែឪអង្គុយក្បាលកទេលតាំងពីម៉ែឪទុកឪពុកដាក់មកទោះបីប្តីនឹងទៅជាឆ្កែជាឆ្មាក៏នៅតែប្តីខ្ញុំទោះបីប្តីនឹងពិការពិរាឈឺថ្កាត់តែមិនក៏នៅតែប្តីខ្ញុំដែរមិនលះបង់ទេព្រោះម៉ែទុកឪពុកដាក់ស្មោះស្ម័គ្រតាំងពីដើមមកហើយវាជាប្តីខ្ញុំមកហ៊ានលះបង់សពយ៉ាងចេញចាក់ពីតកូលមកប្របាកសនុកជាមួយឯងតាំងពីដើមមកហើយស្ម័គ្រស្មោះជាមួយអាប់ស្លាប់ទាំងពីរនាក់ទៅមានអីសុខចិត្តតើបាននឹកថាអូគ្មានពីណាស្មោះជាងប្រពន្ធដើមអញទេអើយប្រពន្ធដើមអញម៉ែទុកឪពុកដាក់ល្អមែនអញ្ចឹងបានប្រពន្ធដើមមួយយោងអាប្រពន្ធចុងនឹងណាគេអាទី4ហ្នឹងរូបរាងកាយយើងនេះដែលខំងូតទឹកលាបលាងសាប៊ូឲ្យវាលាបប្រេងលាបម្សៅលាបប្រេងកាឡាប្រេងខ្យល់ម៉ងតលអាសប្រូស្រោវ៉ាសលលាបផងថែផងលាបផងលេគ្រាន់តែសបកឡើងកាឡាអាទេសនេះហើយយើងស្រឡាញ់វាណាស់ទីបំផុតបានដៃអាចារ្យភ្លុកដុតឲ្យខៃអត់ទៅជាមួយយើងទេឃើញដែររូបរាងកាយយើងហ្នឹងប្រពន្ធទី4អាហ្នឹងណាវាអត់ទៅជាមួយយើងទេវាទៅជាមួយអាចារ្យភ្លុកដុតចោលខ្ទេចយើងទៅតែឯងហើយប្រពន្ធទី3ដែលគេថាឲ្យទៅយើងស្លាប់ទៅងាងគេយកប្តីមួយទៀតណាណាគេរាល់ថ្ងៃជាងយើងណាញោម60ឆ្នាំទៀតនៅដៃអ្នកផ្សេងហើយរាល់ថ្ងៃខ្សែកយើងណាញោម50ឆ្នាំទៀតទៅតោងកអ្នកផ្សេងហើយឥឡូវនេះកវលយើងហ្នឹងបន្តិចទៀតទៅនៅតិចគេហើយ ខ្សែដៃយើង50 60ឆ្នាំទៀតទៅនៅដៃអ្នកផ្សេងហើយរបស់ដែលយើងមានទាំងអស់រាល់ថ្ងៃហ្នឹងយ៉ាងយូរបំផុត50 60ឆ្នាំទៀតវាទៅនៅជាមួយម្ចាស់ផ្សេងទាំងអស់វាមានប្តីថ្មីបាទអញ្ចឹងទ្រព្យសម្បត្តិរបស់យើងហ្នឹងប្រពន្ធទី3ណាហ្នឹងណាប្រពន្ធទី3ឲ្យតែយើងស្លាប់ព្រោះងាវាទៅយកប្តីថ្មីទៅនៅមួយម្ចាស់ថ្មីដែរញោមណាហើយអាប្រពន្ធទី2គេហែយើងត្រឹមតែទីប្រឆាគេមកវិញគឺញាតទាំងអស់ហ្នឹងមានពីណាទៅជាមួយទេញាតយើងហ្នឹងទៅជូនតែតំណើយើងត្រឡប់មកវិញឯងអ្នកទៅជាមួយយើងប្រពន្ធទី1គឺបុណ្យកុសលដែលយើងកសាងតាំងពីដើមមកនរណាបានតិចបានច្រើនអាហ្នឹងមានបុណ្យកុសលតាមហ្នឹងហើយហើយហើយកើតមកសពថ្ងៃមានមាសមានពេជ្រមានលុយមានកាក់មែនប៉ុន្តែយកទៅអត់បានទេចាយវាយសុកស្រួលហើយតលលីធ្វើបន់ថងកុំឲ្យធ្វេសប្រហែសដោយអានន្ទសេដ្ឋីជាតិនឹងអ្នកមានណាញោមគេប្រវល់ធ្វើសិលមិនធ្វើធ្វើទៀនមិនធ្វើស្រាប់តែខ្លួនឯងបដៅកូនមិនឲ្យធ្វើបន់ទៀតដល់តែខ្លួនស្លាប់ទៅទៅកើតជាអ្នកសុំទៀនគេមកសុំដុលអាទ្រព្យសម្បត្តិខ្លួនឯងហ្នឹងគេមិនបានឲ្យហើយគេវាយអូសបោះចោលលើកំណរសម្រាមទៀតញោមមើលហើយទ្រព្យណាណាទ្រព្យខ្លួនឯងសោះជាតិមុនប៉ុន្តែជាតិនេះកើតជាអ្នកសុំទានគេចូលមកកូនខ្លួនឯងអ្នកវាយឲ្យអ្នកបំរើវាយអូសបោះលើកំណរសម្រាមទៀតប៉ុន្តែបែកការត្រង់តាណាត្រង់ប្រពុតយើងមកបំភ្លឺថានឹងអនន្តសេដ្ឋីហើយឲ្យក្មេងនឹងងូតទឹកហូបបាយឆ្អែតចង្អុលកំណត់5កន្លែងដែលគាត់កប់ទុកកោះឡើងមកវិញបានបានគេថាអូលោកសេដ្ឋីចាប់ជាតិវិញមែនច្បាស់លាស់ណាស់ត្រង់កោះកំណត់បានមកវិញអញ្ចឹងបានគេជឿថាអូមនុស្សយើងស្លាប់ទៅពិតជាកើតទៀតមែននៅព្រាននៅសាវត្ថីសាសនាពុទ្ធផ្សាយមកក្រោយផងស្រាប់តែគេជឿព្រឹបព្រឹបដោយសារមានផុសតាំងអញ្ចឹងណាញោមអនន្តសេដ្ឋីមកធ្វើឲ្យមនុស្សជឿសាសនាមែនតែនហ្មងព្រោះកោះកំណត់បានមកវិញមានសេដ្ឋីមួយបកកែខាងជេគេជេជេប្រសក់ជេប្រសងជេអាចារ្យជេដូនជីដល់តែស្លាប់ទៅកើតជាឆ្កែនៅផ្ទះខ្លួនឯងប្រពុតមកបិណ្ឌបាតទៅព្រុសជាប្រពុតទៀតប្រពុតឆ្អល់មុខឆ្កែនឹងថាណែលោកសេដ្ឋីពីជាតិមុនជេតថាគតខ្លាំងហើយបានមកកើតជាឆ្កែហើយឥឡូវជេទៀតហើយតិចទៀតទៅអបជ័យឆ្កែនឹងងាកមើលខ្លួនឯងអូអញជាឆ្កែមែនអញស្មានថាអញសេដ្ឋីដដែលអៀននឹងប្រពុតរត់ប្រូចទៅវិញបាត់ទៅបាននឹកថាអូមនុស្សយើងទោះបីមានទ្រព្យប៉ុណ្ណាក៏ដោយបើមិនចេះច្នៃរកសេចក្តីសុខទេតែយើងស្លាប់ទៅវាទៅជារបស់គេអាទាំងអស់ណាញោមណាអ្នកអ្នកអាមេរិកអ្នកបារាំងអ្នកអូស្ត្រាលីគេចូលចិត្តធ្វើអញ្ចេះបើជាគ្រូបើជាសាស្ត្រាចារ្យបើជាអ្នកដឹកនាំធំធំគេធ្វើបណ្ណាល័យមួយហើយដល់ពេលគេចិត្តស្លាប់ទៅគេប្រមូលទ្រព្យសម្បត្តិគេយកទៅដាក់នៅក្នុងរួមទាំងសភៅបិចគេធ្លាប់រៀនប្រមាណយកទៅដាក់នៅក្នុងទុកឲ្យអ្នកក្រោយទៅរៀនបើគេមិនធ្វើអញ្ចឹងក៏គេស្លាប់ចោលដែរដល់គេធ្វើបណ្ណាល័យគេដាក់ឈ្មោះគេថាបណ្ណាល័យនេះបោះតែចូលបោះតែចឹកអីចឹងទៅហើយគាត់ស្លាប់ទៅប្រមូលរបស់តែចឹកតែចូលយកមកដាក់ទិញហ្នឹងទាំងអស់ទុកឲ្យគេអ្នកក្រោយរៀនបានថាអើមួយយ៉ាងដែរអាត្មាប្រហែលជាធ្វើអញ្ចឹងដែរមើលទៅសភៅច្រើនណាស់ហើយស្លាប់ទៅធ្វើមុននឹងស្លាប់ទៅឲ្យគេធ្វើបណ្ណាល័យប្រមូលសភៅអាត្មាដាក់ទុកឲ្យគេរៀនដែរប៉ុន្តែមិនតាន់ស្លាប់ឥឡូវទេអត់ចង់ទេញោមហើយនិយាយត្រង់តែហ្មងចំណាស់ប៉ុណ្ណេះលែងចង់ស្លាប់បាត់ណាអស់ជួលែងចង់ស្លាប់ហើយឃើញគេស្លាប់ឃើញគេតែងមានស្អាតតែមិនក៏ដោយញោមមួយគ្មានចង់អីបន្តិចទេអាណាមកអួតថាមាននេះស្អាតមកឈុះរុនល្អក្បាច់អីក្បាច់ទៅលោកខ្ជិលអត់ចង់ទេប៉ុន្តែយើងមិនចង់អាមិនក៏ដោយក៏កិច្ចមិនផុតដែរញោមណាបើវាកិច្ចផុតទេយើងកុំតដើមចាស់ទុកឲ្យតាមលេខរៀងទៅចោះតាមលេខរៀងអាត្មាសុំតយូជាងគេបាននិយាយពីការមិនបានដាំពូជទុកនឹងវិសាខាបយលឪពុកខ្លួនឯងឡើងភ្លឺភ្នែកតេកហ្មងឪពុកខ្លួនឯងខាងឪពុកក្មេកនឹងគ្មានចេះធ្វើបុណ្យអីទាំងអស់អត់មានជឿពុទ្ធសាសនាអីមិនតិចទេវិសាខាទៅដល់ផ្ទះនោះមិនដែលធ្វើបុណ្យទានហើយទៅទៅប្រើវិសាខាឲ្យទៅថ្វាយអង្គមពួកអាជីវៈពួកសាសនាអាចារ្យដែលសាសនាអត់មានខោអាវវិសាខាមិនគោរពមិនថ្វាយអង្គមទេពួកអានោះខឹងណែលោកសេដ្ឋីខ្វះស្រីណាស់ទៅទៅយកស្រីកូនចៅសមណៈគោដុំមកធ្វើកូនប្រសាពួកអស់នឹងអត់ល្អទេដេញចេញទៅហេនាងនឹងស្អាតដាច់គេណាបញ្ញពិតកល្យាណីស្អាតដាច់គេអញ្ចឹងពួកអាជីវៈនិងពួកអាចែលចងគំនុំនឹងវិសាខាវិសាខាសែបគប់ជាមួយនឹងជីតាជីតានាំឲ្យមកស្ដាប់លោកមកស្ដាប់ព្រះបានក្លាយជាមនុស្សល្អដោយថាដោយសារធម៌សែបគប់នឹងឯងពេលនេះលោកមកបិណ្ឌបាតរាល់ថ្ងៃមិនដែលដាក់ចង្ហាន់លោកទេឪពុកមិនដែលធ្វើបុណ្យស្រាប់តែលោកមកបិណ្ឌបាតនៅពីមុខផ្ទះវិសាខាចេញមកពាក់កដាលកន្លែងមើលលោកឃើញកន្លែងមើលឪពុកឃើញឪពុកកំពុងទៅហូបបាយវិសាខាស្រែកប្រាប់លោកថាលោកម្ចាស់អើយអត់ទាន់ទេទៅកន្លែងផ្សេងទៀតទៅឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់រិគុណម្ចាស់អើយអត់ទាន់ទេឪពុកខ្ញុំព្រះអង្គអាល័យបរិភោគគេចាស់អាល័យបរិភោគអាហារចាស់ថាតែពី3ដងឪនឹងដកដៃចេញពីពីចានសម្លឹងមើលមុខហ្មងនាងនេះអាក្រក់ថាអញបរិភោគអាហារចាស់ហើយអាហារចាស់ហ្នឹងអីគេអាហារទៅលេបចូលទៅមិញអាហ្នឹងអាហារថ្មីដល់ទៅវានៅមួយថ្ងៃពីរចេញមកវិញគេហៅអាហារចាស់អញ្ចឹងអាហារចាស់ហ្នឹងអីគេអាហារចាស់ហ្នឹងអាអីគេនំហើយដល់ថាពុកបរិភោគអាហារចាស់នាងហ្នឹងខឹងថានេះឪហ្នឹងខឹងមកអីថាឲ្យឪបរិភោគអាហារចាស់តែបើយើងនិយាយសាមញ្ញថាហ៊ានថាឪបរិភោគអាចលោកខឹងមកបដិញនឹងទៅផ្ទះវិញវិសាខាថាដេញឲ្យខ្ញុំទៅផ្ទះ កាលពីមកដល់ដបងឪពុកខ្ញុំថាបើមានការអីមុននឹងបដិញឲ្យកដុំពី8នាក់ជំរះសិននោះអើហើយកដុំពីមកជំរះកដុំពីមកថាម៉េចបានជានាងថាឲ្យឪពុកក្មេកបរិភោគអាហារចាស់របស់ចាស់គេចាស់អញ្ចឹងបានវិសាខាថាខ្ញុំមិនមែនមើលងាយថាឪពុកបរិភោគអាហារចាស់នឹងបរិភោគម៉ូតលាមកឬក៏អាហារសល់អីទេប៉ុន្តែយើងរាល់ថ្ងៃហ្នឹងណាកើតមកមានទ្រព្យសម្បត្តិជាសេដ្ឋីប៉ុណ្ណឹងណាដោយសារបុណ្យចាស់វាជួយអ្នកដទៃក៏គេចង់មានដូចយើងក៏គេចង់ឡើងជាសេដ្ឋីដែរប៉ុន្តែគេមិនបានឡើងមកដោយសារគេខ្វះបុណ្យមិនមែនថាគេសិតតែខ្ជិលទេគេប្រឹងធ្វើការតាំងពីព្រលឹមកប់ប្រលប់ដូចតែគ្នាហ្នឹងប៉ុន្តែវាមិនមានបានតែមករួចខ្លួនឯយើងមានជាងគេឡើងជាសេដ្ឋីមកពីយើងមានបុណ្យចាស់ជួយបានជាសេដ្ឋីប៉ុណ្ណឹងណាហើយប៉ុន្តែលោកឪពុករាល់ថ្ងៃហ្នឹងអត់ទាន់ធ្វើបុណ្យថ្មីទេហូបតែបុណ្យចាស់ហ្នឹងឲ្យជាមើលតែអស់បុណ្យទៅស្លាប់ពីនេះទៅអាចទៅជាអ្នកក្រទៅជាអ្នកសុំទានគេឬក៏ទៅជាសត្វដេរិឆានម្ដងហើយទៅនរកប្រែតវិញម្ដងហើយព្រោះយើងលែងបានកើតមកមនុស្សហើយព្រោះអត់បានធ្វើបុណ្យថ្មីទៀតផងតែហ្នឹងហើយបានជាខ្ញុំថាលោកឪពុកបរិភោគតែបុណ្យចាស់ហ្នឹងគឺបរិភោគតែរបស់ចាស់ហ្នឹងគឺបុណ្យចាស់ហ្នឹងឯងកដុំពីថាអើមានខុសអីនាងថាត្រូវតាល្អតាត្រូវហើយនាងថាត្រូវឪពុកថាទោះជាត្រូវក៏អញមិនឲ្យនៅដែរកូនអីយប់ប្រលប់ចុះដីស្រីអីចុះដីយប់អើវិសាខាថាគ្រាន់តែសេះគោមពេលយើងរាប់ម៉ឺនក្បាលយប់ឡើងវាសម្រាលកូនយើងជាម្ចាស់ទ្រព្យបើយើងមិនចោះទៅមើលថែវាវាជន់ងាប់កូនចៅវាមិនខាតអាណាមិនខាតយើងអញ្ចឹងចោះទៅមើលសត្វធាតុវាសម្រាលកូនមានតែខុសអីទ្រព្យសម្បត្តិយើងតាក៏ដំពីថាអើត្រូវទៀតត្រូវទៀតឪពុកថាត្រូវក៏អញមិនឲ្យនៅដែរកូននឹងវាមានអាចកំបាំងមិនដឹងខ្សឹបអីទេជាមួយឪវាអង្កាលមកឮថាកុំឲ្យភ្លើងទៅអ្នកចិត្តខាងកុំឲ្យអ្នកចិត្តខាងសុំភ្លើងអាម៉េចណោះហើយអាណាដែលនៅក្នុងសង្គមជាមួយគ្នាគេអត់ភ្លើងគ្រាន់តែសុំភ្លើងផងមិនឲ្យហើយយើងត្រូវការទៅសុំភ្លើងគេក៏មិនឲ្យទៅសុំដែរអីគឺចិត្តអាក្រក់ម្លេះអអាម៉េចនាងមានអាចកំបាំងអីបានវិសាខាថាគ្មានអាចកំបាំងអីទេឪពុកខ្ញុំព្រះអង្គចង់និយាយអញ្ចេះទេកុំឲ្យកូននឹងនាំភ្លើងក្នុងចេញក្រៅកុំឲ្យនាំភ្លើងក្រៅមកចូលក្នុងគឺកុំឲ្យយករឿងក្នុងគ្រួសារទៅផ្សព្វផ្សាយខាងក្រៅកុំយករឿងគេនិយាយដើមពុកម៉ែឪខាងក្រៅយកមកចាក់ចុចខាងក្នុងឲ្យទៅឲ្យមកវាកើតចំនួនកាន់តែធំរឿងណាល្មមបញ្ចប់បញ្ចប់ទៅកុំមាត់តទៀតទេវាស្ងាត់ទៅវាអាក្រក់ខឹងតែមួយឆាយវាល្អវិញហើយចែហើយមួយទៀតឲ្យដល់បកលគួរឲ្យមិនឲ្យដល់បកលមិនគួរឲ្យនិងឲ្យដល់បកលគួរឲ្យខ្លះមិនគួរឲ្យខ្លះអានឹងមានន័យថាមនុស្សខ្លះខ្ចីអូយខ្ចីមិនដែលសងទេអានឹងល្មមឈប់ឲ្យខ្ចីទៅខ្ចីមិនដែលសងហើយអាខ្ចីច្រើនជាងគេហ្នឹងខានឲ្យម្ដងអាក្រក់ត្មងនិយាយដើមមកលើកបើកកាយឯងទាំងអស់ខ្ចីឯង100ដងអត់មានតសើអីបន្តិចអាខានឲ្យតែម្ដងហ្នឹងនិយាយដើមបរោយហ្នឹងអញ្ចឹងវាមិនត្រឹមតែមិនមានប្រយោជន៍ហើយនិយាយដើមជាងទៀតអញ្ចឹងបានថាបើអ្នកណាគ្នាខ្វះខាតមែនតលច្រកមែនគ្នាសងវិញទេខ្ចីមួយផ្លែតសង្គ្រោះគ្នាទៅឲ្យទៅហើយអ្នកខ្លះចាស់ជរាកំសត់ទូរគតហើយមិនបាច់ចាំសុំទាពីគេទេឲ្យទៅជូនគាត់ទៅកុំឲ្យយើងនឹងកើតទៅជាពិការពិរាខ្វាន់ខ្វងដូចគេអញ្ចឹងណាឲ្យទៅហើយមួយទៀតអង្គុយដោយស្រួលបរិភោគដោយស្រួលដេកឲ្យស្រួលមានន័យថាមុននឹងដេកខ្លួនឯងមើលម៉ែឪផងមូសខាំអីអត់មានកទៀលខ្នើយអីអត់ស្រួលខ្លួនឯងអត់កុំគិតតែព្រឹបចូលបន្ទប់បាត់អត់មើលម៉ែឪឆ្ងាញ់មាត់ចឹងដែរពេលហូបឆ្ងាញ់មើលម៉ែមើលឪផងបានហូបហើយនៅសុខស្រួលដែរសុខភាពគាត់អាម៉េចអង្គុយទៅណាអាចពង្រើម្ដាយក្មេកឪពុកក្មេកឃើញអាចពង្រើប្តីឃើញហើយមួយទៀតរសាភ្លើងលើផ្ទះរសាទេវតាលើផ្ទះរសាព្រះក្នុងផ្ទះមានន័យថាម៉ែឪនឹងជាព្រះលើផ្ទះហើយថែអាសាភ្នក់ភ្លើងប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នសម្ដីដូចភ្លើងអញ្ចឹងនៅលើផ្ទះមិនប្រយ័ត្នឆេះជាងផ្ទះឆេះផ្ទះហើយបើប្រយ័ត្នភ្លើងមានប្រយោជន៍ឲ្យយើងដែរយ៉ាងណាមិញតំណោះទាស់នៅលើផ្ទះជួនកាលមកពីអាទប់សម្ដីមិនបាននឹងឲ្យតែប៉កែលោអ៊ូច្រើនទាស់គ្នាហើយញោមបើប៉កែអត់ធ្មត់បានអត់សូវទាស់ម្លោះហើយថែអាសាការពារព្រះនៅលើផ្ទះម៉ែឪគោរពបប្រតិបត្តិទេវតាលើផ្ទះគ្រួសារនឹងសុខចម្រុងចម្រើនចេះទេណាស់ហើយខ្ញុំគ្មានពេលបកស្រាយទៀតទេខ្ញុំលាឪទៅផ្ទះខ្ញុំវិញហើយឪពុកគាត់ថាទេកូនកុំទៅកូនល្អណាស់ស្ដាប់និយាយមកកូនល្អមិនងាយរកបានពេលល្អយ៉ាងហ្នឹងកូនកុំទៅចោលឪនៅហ្នឹងឯងកូនខ្ញុំមិននៅទេពូជនេះមិនចេះធ្វើបន់ទេខ្ញុំមិននៅទេហេកូនកូនឯងចង់ធ្វើបន់ធ្វើប្រហែលដែរឲ្យតែកូនឯងនៅកូនឯងធ្វើចុះមែនទេពុកមែនថាកូនឯងចង់ធ្វើបន់ធ្វើចុះឲ្យតែកូនឯងនៅមែនក៏អីមែនឮតែប៉ុណ្ណឹងវិសាខាទៅវត្តនិមន្តលោកឲ្យអស់ពីវត្តមកហ្មងក្រហមព្រាតពេញផ្ទះឪនេះប្រហោងពោះខ្លងអញហើយតែមកអង្គអញមិនដែលហ៊ានដាក់បាតផងឥឡូវមកក្រហមពឹសយ៉ាងនេះថានៅទ្រព្យសម្បត្តិអញឲ្យតែយ៉ាងនេះប៉ុន្តែឥឡូវខកមាត់ជាមួយគេដល់ហើយថាក៏មិនកើតអាជីវៈបាំងវាំងននដល់ចិត្តពី3ជាន់ឪឲ្យឲ្យអាណាថាឲ្យនេះឲ្យសេដ្ឋីនឹងចូលក្នុងបន្ទប់បាំងឲ្យចិត្តកុំបាច់ចេញទៅជួបព្រះកុំចេញទៅជួបលោកដល់ព្រះអង្គមកពិខុសង្ឃមកលោកសំដែងធម៌វាលឺក្នុងតិចគាត់កើតជាមនុស្សរស់រានមានជីវិតប៉ុណ្ណេះដោយសារបុណ្យចាស់ពីមុនមកដោយសារបានទ្រព្យសម្បត្តិពីមុនមកឥឡូវនេះមិនធ្វើអីសោះក៏គង់តែស្លាប់ទៅវិញហើយបើសិនជាស្លាប់ទៅមិនបានធ្វើបុណ្យអីសោះទ្រព្យសម្បត្តិនឹងទៅដល់ដៃអ្នកផ្សេងខ្លួនឯងនឹងទៅទៅទេជីវិតនេះគ្មានអីទីពឹងទ្រព្យសម្បត្តិគ្មានអីទីពឹងទេគាត់ស្ដាប់កាន់តែយល់យល់ភ្លឺច្បាស់អើអញចិត្តស្លាប់ហើយអញមិនដែលធ្វើបុណ្យអីមែនថ្ងៃណាមួយស្លាប់ព្រោះអាការស្លាប់មិនទៀងវាទៅរស់ទៅវាខិតឲ្យចិត្តវាំងណខិតឲ្យចិត្តឡើងចិត្តឡើងទឹកទៅវាំងណនឹងព្រោះទៅព្រោះទៅទ្រាំបានបើកវាំងណនឲ្យក្បាលមករបស់ អើក្បាលមកចេញមកថ្លឹលចេញមកថ្វាយអង្គមព្រះត្មងព្រះអង្គឲ្យយល់ហើយព្រះអង្គយល់ធម៌ហើយអញ្ចឹងថ្វាយអង្គមព្រះអង្គសំជាឧបាសកអង្គគេដែរចាប់ពីថ្ងៃហ្នឹងទៅធ្វើឧបាសកស្ទុះទៅឲ្យពិសាខាហៅពិសាខាថាម៉ែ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 តែមិនបានហៅកូនភាសាថាម៉ែថាដូចម៉ែអញ្ចឹងអាឪនេះគ្មានដឹងអីទេបានកូនមកបំភ្លឺឥឡូវច្បាស់តែចេះធ្វើបុណ្យដឹងគុណដឹងទោសដោយសារកូនមកបំភ្លឺណែអញ្ចឹងបានវិសាខានាំអាចធ្វើបច្ច័យ4មុនគេហ្នឹងឥឡូវយើងដឹងគុណមេត្តាបិតាគេហៅថាកតញ្ញូកតញ្ញូដឹងគុណមេត្តាបិតាមាន3ទី1និច្ចកតញ្ញូអ្នកនៅពង្រើម៉ែឪជានិច្ចបានបុណ្យច្រើនរាប់មិនអស់ប៉ុន្តែម៉ែឪជេរច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេល្អូក៏ច្រើនជាងគេហើយតែខឹងកូននៅចិត្តទៅទៅសើតែអាកូននៅឆ្ងាយយ៉ាងដែលមកអានឹងល្អអានៅចិត្តបាយទឹកព្រឹកល្ងាចនឹងល្អូដាក់ហើយប៉ុន្តែអ្នកនិច្ចកតញ្ញូបានបុណ្យច្រើនជាងគេទី2កាលកតញ្ញូកតញ្ញូម្ដងមកកាលមានន័យថាកូនចៅនៅឆ្ងាយឆ្ងាយដែលគ្នាអត់មានពេលមកចឹងមកម្ដងមកកាលដូចជាខែចូលឆ្នាំភ្ជុំបិណ្ឌអាចារ្យថាហេមន្តរដូវវសន្តរដូវហៅយូរទៅហេមន្តវសន្តរដូវហៅយូរទៅឬតែខែមន្តសន្តរដូវអាហ្នឹងមានន័យថាខែចូលឆ្នាំភ្ជុំបិណ្ឌញោមហើយអានឹងកតញ្ញូម្ដងមកកាលប៉ុន្តែមកកតញ្ញូផងទិញបាយទឹកនំចំណីផ្លែឈើជូនម៉ែឪផងចាំទៅជួបលៀងញោមណាកុំឲ្យមកដល់គ្រាន់តែជួបម៉ែមួយផ្លែទៅបាត់ម៉ែណាខំទៅទិញដូរសម្ភារៈល្អល្អកាលមកកូនជូនបានផ្លែឈើមកកញ្ចប់លុយ50000ឲ្យពរកូនឲ្យហូររួចទៅមិត្តភក្តិគេសញ្ញោទៅបាត់ម៉ែនឹងដាំស្លទិញអាឆ្ងាញ់ឆ្ងាញ់អា50000នឹងលែងគ្រាន់តែថែមលុយគាត់ទៀតពី3ថ្ងៃតម្រាំទៅទៅវិញអស់លុយមិនស្ទើរទេឃើញកូនមកជុំហៅគ្នាជុំមកមុនលោកបាំងស្កូលឲ្យជុំគ្នាសូត្រមុនឲ្យជុំគ្នាម្ដងម៉ោងបាំងស្កូលហៅកូនប្អូនបាត់កូនបងហៅកូនបងបាត់កូនប្អូនទៅរកអាចារ្យអាចារ្យជានេះថាគាត់នៅ4រោងទៀតដល់ថ្ងៃហ្នឹងហើយលោកនោះថានៅ3រោងទៀតដល់បើអញ្ចឹងមិនបាច់ចាំទេសូត្រតែយាយតា2នាក់ទៅអាដែលទៅវត្តក៏មិនបានបាំងស្កូលឯផ្ទះក៏មិនបានបាំងស្កូលស្អែកដល់ថ្ងៃត្រឡប់ទៅវិញបាត់អាឡ័យទៅមិត្តភក្តិប៉ាវទៅនេះមួយថ្ងៃនោះមួយថ្ងៃដល់ទៅទៅយាយតានេះបាល់ស្រូវជង្រុកកិនកថែមឲ្យ2បាល់ទៅទៀតគេទៅបាត់ទៅបបួលតាយាយទៅសែងក្រែពីក្រមដើមស្វាយក្លុយផ្ទះយកមកទុកវិញកាន់ថងដើររឿងសបកកំប៉ុងបាន2បាវទុកដោយអេតចាយហើយបើយ៉ាងនំមិនទៅណាញោមបើអញ្ចឹងបានថាកាលកតញ្ញូមកម្ដងមកកាលធ្វើបន់គាត់ផងសំទៅដើរលេងហើយដល់ថ្ងៃនេះកតញ្ញូទី3គេហៅថាបកាសនៈកតញ្ញូគឺដាក់មេក្រូប្រកាសអញ្ជើញឲ្យទេវតានរណាធ្វើបន់ថ្ងៃហ្នឹងដូចគ្នាតែហៅមិនទាន់អាចារ្យនេះហៅទេវតាមកនេះទាំងអស់មិនដែលតិចទេហៅឲ្យទាំងអស់តាំងពីទេវតានៅឋានសួគ៌ឋានព្រំនៅកហែងមេឃកហែងដីកលៀតព្រៃណាក៏ហៅដែរអត់គិតចែកទេវតាទៅគេខ្លះទេហៅមកនឹងទាំងអស់ហ្នឹងឯងអញ្ចឹងទេវតាមកចូលរួមដើម្បីដឹងឮថាកូនចៅគេមានធម៌កតញ្ញូហើយគេប្រកាសគុណម៉ែឪគេហើយគេសុំខមាទោសនេះគេហៅថាបកាសនៈកតញ្ញូគឺធ្វើបុណ្យអញ្ចឹងញោមមកគេថាដឹងគុណម៉ែឪគាត់នៅជូនបាយទឹកនំចំណីត្រីសាច់គក់ច្បាច់អស់អញរំកិញចិត្តប៉ុណ្ណេះគេមិនទាន់ហៅសងគុណទេគេហៅត្រឹមតែតបគុណនេះឲ្យចុះបើចង់សងគុណធ្វើម៉េចតើតែធ្វើឲ្យមេត្តាបិតាមានសទ្ធាមានសីលៈចកៈបញ្ញាពុទ្ធថាយោចកោភិក្ខវេមេត្តាបិត្រោអសទ្ធាអសទ្ធាសម្បតិយសមាតបេតិនិវេទេតតថាបេតិថាចឹងហ៎ថាមានភិក្ខុទាំងឡាយកូនប្រុសស្រីណាម្ដាយឪពុកមិនទាន់មានសទ្ធាមិនទាន់មានសិលមិនទាន់មានចាកៈមិនទាន់មានបញ្ញាញ៉ាំងគាត់ឲ្យមានសទ្ធាមានសីលៈចកៈបញ្ញានឹងបានគេហៅសងគុណញ៉ាំងឲ្យមានសទ្ធាមានបញ្ញាត្រង់ណានិមន្តប្រសំមកសម្ដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាឲ្យគាត់មានសទ្ធាមានបញ្ញាញ៉ាំងគាត់ឲ្យមានសិលត្រង់ណានិមន្តប្រសំមកឲ្យគាត់សមាទានសិលឬក៏ថ្ងៃសិលប្រឡែងគាត់ទៅលែងឲ្យមើលចៅមួយថ្ងៃទៅឲ្យគាត់ទៅវត្តឬក៏គាត់ទៅលែងរួចទៅដឹកលោកមកឲ្យសិលមួយថ្ងៃទៅអញ្ចឹងណាអាហ្នឹងញ៉ាំងគាត់ឲ្យមានសិលញ៉ាំងគាត់ឲ្យមានចាកៈត្រង់ណារបស់របរបច្ច័យ4ចង់ធ្វើឲ្យម៉ែឪយកមកជូនម៉ែឪឲ្យអស់ហ្មងមកមិនបាច់ធ្វើខ្លួនឯងទេឲ្យខ្លាចជារបស់គាត់ទៅគាត់អ្នកធ្វើវិញអញ្ចឹងទៅគាត់មានរបស់ស្អាតគាត់យកទៅចាក់គេអាយអញ្ចឹងប្រយ័ត្នតែយើងធ្វើខ្លួនយើងប្រយ័ត្នតែសងកសៈទេមារួចលោកលើកដាក់ថុកថុកទៅអស់ហើយបនទៅម៉ែភួយកចាស់អាដែលខ្នើយកចាស់កដាលកទេលកចាស់អាដែលធ្វើបនចម្រើនបជនជូនម៉ែរួចហើយបច្ច័យ4ជូនម៉ែប៉ុន្តែមានបានម៉ែបានលោកអស់លីងបើអញ្ចឹងជូនមកម៉ែអស់មកបើគាត់ទុកប្រើប្រើទៅបើគាត់ធ្វើបនអាហ្នឹងជាសទ្ធារបស់គាត់គាត់ធ្វើបន្តទៅទៀតទៅញ៉ាំងគាត់ឲ្យមានចាក់ៈដូច្នេះមានបញ្ញាមានចាកៈមានសីលៈមានសទ្ធាតំណឹងបានគេហៅសងគុណវាខុសគ្នាមិនញោមខុសតងតនេះតបគុណហូបបានតែមួយថ្ងៃពីរហ្នឹងប៉ុន្តែអាចទៅនរកទៅប្រែតអត់ចំណីអាហារហើយបើសងគុណឲ្យគាត់ហូបបានរាល់រាល់ជាតិតែម្ដងឲ្យគាត់ចេះធ្វើបុណ្យហ្នឹងគាត់បានជាមនុស្សទេវតាបានហូបរាល់រាល់ជាតិបានគេហៅសងគុណកុំឲ្យដូចលោកតាពេជ្រសុខាស្នោតខែភ្ជុំបិណ្ឌណាថាម៉ែឪរស់នៅប្រឹងព្រោះកូនដល់តែសូនជីវិតបាត់សង្ខៈមិនបានមកកើតជាមនុស្សទេវតាអានចាឲ្យនាំឲ្យទៅកើតជាប្រែត បាក់ពោះកាហែកអត់អាហារវិលមករកកូនដើរយំបោកខ្លួនក្បែរវិហារពីវត្តមួយទៅវត្តមួយដើររកកូនឯកូនឯនោះអាឡ័យទៅដើរលោឡាជេរគេពីពេញផ្លូវគ្មានទៅវត្តគ្មានទៅបាំងស្កូលអីសោះម្ល៉េះហើយខ្មោចឪពុកដល់ថ្ងៃយំបបាលគៀងប្រមូលទៅវិញទាំងពោះទៅទេចាអញ្ចឹងបានថាសំណោះខ្លួនអញនៅរស់ប្រឹងព្រោះកូនដល់ស្លាប់កូនគេមិនធ្វើឲ្យសំណោះអញ្ចឹងណាញោមណាអញ្ចឹងបានយើងទាំងអស់គ្នានឹងនឹកឃើញថាអើប្រយ័ត្នតកាឆ្ងាញ់មាត់តែមួយថ្ងៃពីរដល់ទៅទៅនរកប្រែតអញ្ចឹងឲ្យគាត់មានសទ្ធាមានសិលគាត់នឹងបានកើតជាមនុស្សទេវតាតែម្ដងបានគេហៅថាបកាសនៈកតញ្ញូដាក់មីក្រូប្រកាសក្នុងកម្មវិធីប៉ុណ្ណឹងឥឡូវអាត្មាសួរញោមញាតម្ដងសំដែងតែម្នាក់ឯងអស់48នាទីហើយហត់ដែរដល់វគ្គញោមញាតជួយសំដែងអាត្មាជាពិសេសកូនចៅម្ចាស់ប៉ុនចាំជួយឆ្លើយបំបាញ់មិញយើងនិយាយពីបំណុលរួចហើយថាអត់មានជាពាក់បំណុលគេទេឥឡូវចង់សួរញោមញាតឆ្លើយលេងលេងមកបើឆ្លើយត្រូវជូនពិន្ទុ2លានតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកសពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងអាធ្វើឲ្យឆ្អេះតាំងអាធ្វើឲ្យលហែកសុំជួយឆ្លើយអស់ប្រមាណអស់10កាផ្លេអត់ដឹងទេអត់រាប់មិនអស់ចុះបើយើងជាពាក់លុយគេ10000យើងសងប្រមាណសង10000រួចគ្នាជាពាក់20000សង20000រួចគ្នាចុះបើជាពាក់លុយគេអត់ដឹងសងប្រមាណអត់ដឹងសងអត់ដឹងចុះបើជាពាក់សពុតខោអាវម៉ែដល់ថ្នាក់អត់ដឹងប្រមាណផងឥឡូវសងគាត់ប្រមាណឲ្យរួចគ្នានេះហើយសងមិនដឹងប្រមាណទេតែនឹងក្នុងធម៌លោកហៅថាជ័យវរៈបច្ច័យអាសពុតខោអាវនឹងអញ្ចឹងកូនកូនជាពាក់ជ័យវរៈបច្ច័យម៉ែឪដល់ថ្នាក់មិនដឹងចំនួនមិនដឹងសងប្រមាណទេឥឡូវសួរមួយទៀតក្រែងលោសងរួចញោមមកតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់គិតជាងកអស់ប្រមាណកំប៉ុងសូមជួយឆ្លើយអត់ដឹងទៀតហ៎អីក៏ដូចអាត្មាម្លេះអាត្មាក៏អត់ដឹងដែរអត់ដឹងអស់ប្រមាណទេពីអត់ដឹងអស់ប្រមាណដូចគ្នានេះហូបបាយម៉ែអត់ដឹងអស់អង្គប្រមាណទេម៉ែរលុយរកកាក់មកចែកឲ្យកូនយកទៅរៀនយកទៅសូត្ររាល់ថ្ងៃអត់ដែលគិតទាមកវិញទេប៉ុន្តែឥឡូវនេះម៉ែខ្ចីកូនកូនគាត់ទុកគាត់ទុកខ្ញុំណាគាត់ទុកម៉ែជាពាក់ខ្ញុំ30000ហើយម៉ែ200,000ហើយជាពាក់ខ្ញុំប៉ុន្តែកាលពីម៉ែឲ្យមុនមុនតែម៉ែអត់ដែលគាត់ទុកទេណាហើយពីមុនម៉ែបាននំបានអីអីយកមកផ្ញើកូនណាប៉ុន្តែដល់កូនឥឡូវនេះបើបានអីមកផ្ញើម៉ែតលសល់ពីកូនគេណោះបានទៅកូនគេមុនសិនតលសល់ពីអូនពីអូនណាបានយកទៅម៉ែបានណាខ្ញុំណាដូច្នេះហើយជាពាក់ម៉ែឪគ្រាន់តែបាយហ្នឹងសងមិនរួចតែហ្នឹងក្នុងធម៌គេឲ្យឈ្មោះថាបណ្ឌបាតបច្ច័យអញ្ចឹងយើងជាពាក់បណ្ឌបាតបច្ច័យម៉ែមួយទៀតហើយឥឡូវមួយទៀតក្រែងសងរួចញោមនិយាយឲ្យត្រង់កុំខ្មាស់អៀនណាតាំងពីកើតមកទល់ប៉ុណ្ណេះតើដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហៃតាំងអាធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់ហើយអត់ដឹងទៀតកាន់តែដូចអាត្មាដូចបេះបិទអាត្មាក៏មិនដឹងដែររឹកធំណាស់នៅពីក្មេងញោមអីរឹកធំជាងញោមទៀតហ៎ឈឺបត់ដៃបត់ជើងល្មមល្មមអីមិនដែលប្រាប់ពីណាទេបាញ់ដាក់រមងដែរអាកទេលហ្នឹងតែឡើងគេយកទៅលាងហាលឲ្យព្រាតអឺជើងកាលខោអាវគេថ្មីជ្រើងគេលើកពោហ្នឹងយ៉ាងកេញជ្រុចទឹកដាក់គេផ្លែអញ្ចឹងហើយជាពាក់ម៉ែឪកទេលខ្នើយភួយមុងក្រែពុកអីហ្នឹងលហែកផងប្រឡាក់ផងឆ្អេះឆ្អាផងអត់ដឹងចំនួនអាតនឹងយើងជាពាក់សេនាសនៈបច្ច័យមួយទៀតហើយជាពាក់ម៉ែឪដល់ថ្នាក់សងមិនរួចព្រោះយើងអត់ដឹងចំនួនហាឥឡូវមួយទៀតប្រហែលដឹងហើយណាញោមណាមើលនិយាយឲ្យត្រង់តាំងពីកើតមកហូបក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់ហើយបើរាប់ទៅជាសរោមវិញប្រមាណថ្លោកបើចាក់វិញប្រមាណមួយជុលសូមជួយប្រាប់មកអត់ដឹងទៀតសិតតែអត់ដឹងទាំងអស់អាត្មាក៏អត់ដឹងដែរបើអត់ដឹងដូចគ្នាអញ្ចឹងក្នុងបាលីគេហៅថាគិលានភេសជ្ជៈបច្ច័យហើយអញ្ចឹងយើងរាប់ទៅឃើញមាន4ណាហ่ะគ្រឿងស្លៀកពាក់ចៃបរៈបច្ច័យគ្រឿងហូបចុកបណ្ឌបាតបច្ច័យគ្រឿងដេកគ្រឿងនៅសេនាសនៈបច្ច័យគ្រឿងថ្នាំពេទ្យគិលានភេសជ្ជៈបច្ច័យអាទាំង4ហ្នឹងគេហៅអីគេអាទាំង4ហ្នឹងគេហៅអីគេគេហៅបច្ច័យ4អញ្ចឹងកូនចៅជាពាក់បច្ច័យ4ណាណាពាក់បច្ច័យ4ម៉ែឪអត់ចម្លែកទេចឹងហើយបានគេសងគុណម៉ែឪត្រូវធ្វើបច្ច័យ4ជូនម៉ែឪកុំឲ្យអ្នកខ្លះថាធ្វើបុណ្យបច្ច័យ4ជូនម៉ែឪនឹងបានប្រយោជន៍អីបើម៉ែឪនៅរស់ហ្នឹងអើម៉ែឪនៅរស់យើងនេះជាពាក់បច្ច័យ4ឬរាប់មិញហ្នឹងរបស់ហ្នឹងបច្ច័យ4ហើយរស់ចិញ្ចឹមកូនដោយសារបច្ច័យ4ហ្នឹងឥឡូវជាពាក់ម៉ែឪបានគេត្រូវធ្វើបច្ច័យ4សងគាត់វិញហ្នឹងណាញោមណាហាអាហ្នឹងតន់គាត់នៅរស់សងគាត់ឲ្យហើយអញ្ចឹងយើងធ្វើបុណ្យទៅព្រោះយើងរាប់ចំនួនឲ្យស្មើគ្នាវាមិនស្មើទេប្រកាសទេផ្ដាប្រកាសប្រអិនប្រព្រំញោមញាតមកកូនចៅគេធ្វើរួចហើយអញ្ចឹងលែងជាពាក់គាត់ទេព្រោះយើងបានធ្វើបច្ច័យ4សងគាត់ហើយមិនត្រឹមតែប៉ុណ្ណោះទៀតសោតអេវងចតបច្ចយៈទាយកោសុខੰវដតិតាស្មាទានងសយ៉ាងពេប្រវត្តិតាពាំងអានិសងកូនកូនធ្វើបច្ច័យ4ជូនម៉ែឪនេះរមែងបានបច្ច័យ4ហ្នឹងមកកូនកូនវិញប្រើប្រាស់មិនខ្វះតាំងពីជាតិនេះទៅត្មងកូនសបោរបស់ទាំង4ហ្នឹងសបោជ័យបរៈសបោស្លៀ ស្លៀកពាក់សបោបាយទឹកសបោនឹងតាំងពីជាតិនឹងតទៅមុខទៅមកដូចកើតមកនៅភូមិសបោនឹងទេអញ្ចឹងវាសុទ្ធតែសបោអាទាំងអស់ណាញោមណាដូច្នេះញោមញាតើយបច្ច័យ4កុំច្រឡំថា4អង្គកុំច្រឡំថា4វត្តកុំច្រឡំថា4កញ្ចប់គឺរបស់4មុខមិនហ្នឹងឯងបច្ច័យ4គឺរបស់4មុខយើងរស់ដោយសារបច្ច័យ4បច្ច័យ4របស់នរណារបស់ម៉ែឪបានក្នុងការដឹងគុណគេធ្វើបច្ច័យ4មួយសងគុណម៉ែឪឥឡូវនិយាយដោយខ្លីទៅថា4យើងសងមិនអស់ទេណាញោមណាឥឡូវសុំសុំសួរមួយទេមួយទៀតសរុបហ្មងញោមញោមចាំជួយឆ្លើយអាត្មាបើឆ្លើយត្រូវជូនបន្ទុកឡើង3លានណាញោមតាំងពីកើតមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសុំឆ្លើយ100ដងហ៎អត់ទេរាប់មិនអស់ដឹងដឹងថាដោះគ្រប់កន្លែងតាណាក៏ដោះដែរគេឃើញអស់អាលីងគេស្គាល់អស់អាលីងទៅហើយញោមអើយតាណាក៏គេដោះដែរប៉ុន្តែឧបមាថាបើម៉ែឪដោះក្អែលឲ្យយើង2000ដងចុះយើងវិញងូតទឹកដោះក្អែលឲ្យម៉ែ2000ដងស្មើគ្នាហើយយើងនៅតលយូរបានស្មើបើអញ្ចឹងគ្រាន់តែងូតទឹកវាមិនស្មើផងជាពាក់គាត់ណាស់បានជាកម្មវិធីបុណ្យត្រូវដាក់បោះស្បុកលើកអាងូតទឹកនឹងមួយជាគោលឃើញទេបោះស្បុកតំណាងឋានសួគ៌ហែម៉ែឪឡើងបោះស្បុកហ្នឹងតំណាងហែម៉ែឪឡើងឋានសួគ៌មាញ់សិតទេវតាមកជួយហែប៉ុន្តែទេវតានេះគ្មានហោះឲ្យទៅវិញជិះឡានទេវតាមកជួយហែម៉ែឪឡើងឋានសួគ៌ចាក់ទឹកតិចឲ្យគាត់បានភាពតិចតិជុំពីថ្ងៃនេះទៅលាងដោយទឹកសុគន្ធវេរីទឹកក្អូបជំរះអំពើបាបក្លិនឆ្អាក្លិនឆ្អេះដែលគាត់រស់ស៊ីអញ្ចឹងកូនមកក្រែងលោរស់ស៊ីមានកេងមានកឹបមានលឹបមានខំវាយបដកគូកំប៉ុងបតោងបលើភ្នែកជីងពូគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរប្រកបទាំងរះសត្វទៀតទាំងរត់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃក្រែងអាសត្វនោះវាជងគំនុំជងពៀដាក់ទំនាយម៉ែឪយើងផ្ដាសាម៉ែឪយើងដូច្នេះលាងជំរះអំពើបាបគឺឲ្យបាបឲ្យជ្រះស្រឡះទាំងអស់កុំឲ្យជាប់កម្មជាប់ពៀឲ្យគាត់បានសុខសប្បាយក្រែងយើងបានលុយកាក់គាត់ជាប់កម្មពៀណាញោមណាចឹងបានគេឲ្យកូនចៅចូលលាងជំរះជានិមិត្តរូបដោះក្អែលសងវិញកាលពីគាត់លាងដោះឲ្យយើងនោះណាញោមណាប៉ុន្តែដោះមួយថ្ងៃវល់ល្ងាចដាច់ក្អែលឬដាច់បាបដាច់តែក្អែលទេបាបអត់ដាច់ទេដាច់បាបដាច់ត្រង់ណាតលតែនាំគ្នាសុំខមាទោសគាត់ហើយមិនបានជាសុំកូនខ្លះសម្លក់ម៉ែឪម៉ែឪស្ដីបដៅសម្លក់ម៉ែឪឲ្យថ្មែកូនខ្លះហ្នឹងធ្វើមុខកញើដាក់ម៉ែឪកូនឲ្យកូនសាលាគេចេញតាំងពីម៉ោង5ឲ្យកូនឯងមិនក៏ម៉ោង7 8បានមកដល់ផ្ទះជាងម៉ែនេះវាភ័យខ្លាចឡានវាកិនគ្រោះថ្នាក់ចរាចរណ៍ងាប់រងថ្ងៃឥឡូវដឹងដែរស្ថិតិក្រសួងមហាផ្ទៃ84%ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុង100នាក់84នាក់ហើយស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុង84នាក់ហ្នឹង72នាក់ហើយអត់មួកសុវត្ថិភាពណាខ្ញុំមើលគេដែរហើយមិនគោរពច្បាប់បើកលឿនប្រហោះដូច្នេះហើយម៉ែវាភ័យកូនឯងយប់យប់ម៉ែបានមកមិនដឹងស្អីទេចូលផ្ទះថ្ងៃណាទេសនាថ្ងៃហ្នឹងលែងចុះមកផ្ទះខឹងមួម៉ៅធ្វើមុខកញើទៅវិញបាទហើយដល់ម៉ែឪស្ដីឋានទិញទូយើងមុខកញើអត់តន់សុំទូគាត់កម្មពៀកើតមកមុខកញើខ្មៅកញែដូចភ្លើងឆេះគល់ទៅយើងអញ្ចឹងហើយម្លោះហើយចិត្តលអ៊ូមិនដឹងអីទេសែនម៉ែសែនឪបកើតកូនអាក្រក់អីអាក្រក់បកើតអាបងបងមកស្អាតបកើតឯងមកមុខកញើខ្មៅកញែមើលតែភ្លើងឆេះគល់ទៅយើងអាគាត់នៅសបកលេកន្លះទេហើយនឹងនៅតែមិនស្អាតទៀតអាសែនវិញចង់ឲ្យសែនប៉ុន្តែឯងជាតិមុនមកធ្វើមុខកញើដាក់ម៉ែឪបានគេស្អាតដល់កញើតែម្នាក់ឯងកូនខ្លះសម្លក់ម៉ែសម្លក់ឪអត់តន់សុំទោសគាត់អានឹងកើតមកភ្នែកវាចតូចមួយខាងធំមួយខាងហើយអាមួយខាងត្រង់មួយខាងវាចកែកដើរទៅត្បូងមើលទៅកើតដើរទៅលិចមើលទៅជើងបាញ់មាត់ងាប់ទាដកដើមទ្របងាប់ឲ្យកូនប្រទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមេដល់ទៅដួសស៊ីកាទៀវចូលតាមផ្លូវបោចដៃហៅសិគីឡូភ្នែកមើលអាធុកធុកបោចដៃហៅម៉ូតូភ្នែកមើលអាធុកធុកមកអាទាំងពីរឆ្លោះគ្នាគេហៅឯងហៅខ្ញុំហេហៅខ្ញុំហេភ្នែកមើលមកខ្ញុំហេបោកដៃមកខ្ញុំច្បាស់ណាស់អាឆ្លោះគ្នាពេញនងទៅញ៉ាំនឹងមកពីអីមកសបុកគេទ្រាំទាំងអស់សលើតែឯងមួយថានឹងកម្មពៀមកពីស្លុកម៉ែឪអត់តន់សុំទោហើយអ្នកខ្លះប្រើកូនអ្នកប្រើម៉ែប្រើឪមើលកូនទៀតអូអានឹងមកជន់ទៀតហើយរាប់តែខ្លួនឯងមិញនឹងសុំដល់អស់ផងឥឡូវប្រើកូនថែមទៅទៀតឲ្យមើលកូនមើលចៅទៀតអើកាលជាពាក់ខ្លួនឯងត្រឹមតែរាប់តៅទេថែមឲ្យមើលចៅជាពាក់បំណុលឡើងរាប់ខាងហើយបើអញ្ចឹងត្រូវតែធ្វើម៉េចត្រូវតែសុំទោសគាត់បើមិនសុំទោសទេអនាគតទៅខ្លាចកើតជាខ្ញុំពង្រើគេអញ្ចឹងបានគេឲ្យកូនចៅធ្វើបន់ចម្រើនបជនហ្នឹងកុំភ្លេចនាំគ្នាសុំខមាទោសម៉ែឪដល់ម៉ែឪអត់ទោសឲ្យហើយអាហ្នឹងគាត់រួចខ្លួនយើងរួចខ្លួនយើងលែងមានទោសហើយមិនត្រឹមតែរួចខ្លួនគាត់បែរទៅជាជូនពរកូនទៀតអូយម៉ែអឪអណាស់ជូនពរឲ្យកូនរស់ស៊ីមានបានសុខសប្បាយតែប៉ុណ្ណេះប៉កែណាអត់មានដាក់លក់នៅផ្សារអូអាស័យអូឡាំពិកខ្ទេចទាំងផ្សារអេនពរម៉ែពរឪឲ្យកូនរស់ស៊ីមានបានគឺមានបានសុខសាន្តសប្បាយហើយណាញោមណាអញ្ចឹងម៉ែឪអត់ទោសឲ្យសប្បាយហើយកូនចៅខ្លះប្រើម៉ែប្រើឪដែរនោះមិនតាន់សុំទោសអីអាហ្នឹងគិតឲ្យហើយទៅតាន់ម៉ែឪនៅរស់ប្រយ័ត្នតែដួលព្រុសទៅចប់ហើយទៅសុំទោសរុនទៅគីងគឺគីងគឺគ្មានស្ដីរយើងទេអាចារ្យខ្ចប់កណាត់លើកដាក់មកឈូបាត់ហើយអញ្ចឹងតាន់គាត់នៅរស់សុំទោសឲ្យគាត់អត់ទោសឲ្យយើងញោមណែមានមានយាយម៉ែឪខ្លះគាត់រំភើបគេសុំទោសទៅគេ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 ឲ្យឲ្យពកូនណាកូនជូនលុយផងជូនខោអាវផងសុំថ្វាយអង្គមឲ្យគ្រប់ទិសគេជូនទៅអាចារ្យថាឲ្យពកូនតិចបើហើយកូនរកស៊ីមានបានរកស៊ីមានបានបាយអស់แล้วបាទទៅមកដល់ហើយ មិនថានិយាយឡើងចឹងឲ្យឲ្យវាឲ្យតែឲ្យវាឲ្យវាមាត់នឹងរឹងបន្តិចពុកត្រេកអរថាបានកូនធ្វើល្អជូនពរកូនរកស៊ីមានបានអាត្មាដែរអួលដើមកតាមទីហើយក៏រំភើបគាត់ថាយំរឿងអីថារំភើបខ្លាំងណាស់មួយជីវិតហើយឃើញកូនធ្វើអញ្ចឹងទឹកភ្នែកទឹកសបោរំភើបណាស់កូនលេងទិញសិតតែមាសឲ្យទៀតដាក់មាសដាក់ខ្សែកហ្នឹងអាត្មាឃើញហើយគេខ្សឹកថាមិនក៏ទិញមាសឲ្យម៉ែអញ្ចឹងគាត់ចាស់ហើយទិញកាបូបទិញស្បែកជើងទៅគេថាណែអាកាបូបហ្នឹងវាប្រែនប្រែនហ្នឹងតែ2 3ខែទៀតវាហួសសម័យហើយទិញអាមាសទិញអាពេជ្រនេះដល់កូនណាលេងមកគាត់លក់អាមាសហ្នឹងចាយតែហ្មងវាស្រួលទេគាត់អរំភើបស្រាប់តែយាយម្នាក់នោះយំគេដែរហើយអាត្មាមកសួរថាយាយហើយយំគេដែរហ្នឹងត្រូវជាញាតិឬត្រូវជាអីអត់ទេមានញាតិអីទេបើតែយំវាសំណោះខ្លួនតាំងពីកើតមកទល់ប៉ុណ្ណេះមិនដែលឃើញកូនណាធ្វើឲ្យដូចគេអញ្ចឹងឯងធ្វើប៉ុនម្ដងមកយាមហៅវាចូលប្រគិនប្របាក់ជាងអូសគល់ឈើទៀតហើយដល់តែឃើញកូនគេចូលមកថ្វាយគុំព្រឹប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 ទៅវាសំណោះខ្លួនអញចិត្តមកទៅវិញហើយមិនដែលឃើញកូនណាធ្វើឲ្យយ៉ាអញ្ចឹងបានថាថ្ងៃនេះគ្រួសារគេគេបានធ្វើឲ្យគេរួចកម្មពីហើយញោមណាហើយគ្រួសារញោមណាប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅដែលមិនទាន់ធ្វើនោះរើសពេលឲ្យហើយទៅញោមអើយប្រយ័ត្នតែគាត់កូនព្រុសទៅហ្នឹងគាត់លែងស្ដីរកយើងហើយអាតហ្នឹងគេហៅចម្រើនប្រជុំមកបែកឲ្យឈ្មោះថាជីវិតមហកជីវិតមហកម្មស្រោចទឹកជូនគាត់ជប់លៀងជីវិតគាត់ជូនបាយទឹកនំចំណីជូនរបស់របរគ្រឿងបច្ច័យ4គេឲ្យឈ្មោះថាជីវិតមហកជីវិតមហកម្មគាត់រំភើបដោយកើតម្ដងទៀតអញ្ចឹងអាយុឡើងវែងទី2និមន្តប្រសង់មកចម្រើនព្រះបរិត្តគាត់បានទទួលត្រៃសរណគមទទួលសោខ្លាយជាកូនចៅព្រះឈ្មោះថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មខ្មោចព្រាយអមនុស្សណាចង់ចងពៀនឹងគាត់គេដូរចិត្តហើយគេលែងយកហើយគាត់ខ្លាយជាកូនចៅព្រះហើយទុកឲ្យគាត់រស់តទៀតចុះដែលអាយុវឌ្ឍនកវ៉ាអញ្ចឹងអាយុតែ7ថ្ងៃទៀតត្រូវស្លាប់សោះដោយសារចម្រើនព្រះបរិត្តអាយុឡើង120ព្រោះអ្នកដែលចងពៀវាលែងហ៊ានយកព្រោះយើងខ្លាយជាកូនចៅព្រះអទី3គេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ដាំស្លពពកពពាកភេសជ្ជៈជូនយាយជូនតាប្រគេនប្រសងអាចារ្យឲ្យពិសាទៅឲ្យជីវិតគេរស់ហើយដល់អញ្ចឹងបានអានិសង្សមកជីវិតយើងរស់វិញឧបមាយើងឃើញគេលងទឹកយើងស្រង់គេឃើញគេខ្យល់កយើងស្រង់យើងជួយគេឃើញគេខ្យល់ចាប់យើងជួយគេឃើញគេអត់បាយយើងជួយគេគេរស់ដល់ទៅពេលយើងមានភ័យអាសន្នអន់ក្រស្រុកការសង្គ្រាមចម្បាំងរាំងជលចេះតែមានគេមកជួយយើងឲ្យតែមានភ័យអាសន្នមានគេមកជួយយើងរហូតអានឹងហើយគេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មយើងជួយគេដល់មានភ័យអាសន្នគេជួយយើងឲ្យរស់តទៀតនេះចម្រើនបច្ចុប្បន្នទី3ណាញោមណាឥឡូវកូនចៅបានធ្វើចម្រើនបច្ចុប្បន្ននឹងហើយដែលគេហៅថាអាយុវឌ្ឍនមង្គលហើយម្យ៉ាងទៀតមេដាបៃតាដែលស្លាប់ទៅក៏កូនចៅនឹងឧទ្ទិសកុសលជូនទៅបំពេញកាតព្វកិច្ចខ្លួនជាកូនល្អកូនណាកាន់តួនាទីបានប៉ុណ្ណេះនឹងក្លាយជាកូនល្អទេវតានឹងថែអាសាកូននឹងណាញោមណាកូននឹងជាកូនអាយុថ្លៃមិនជាយត់ទេទៅណាក៏សុខសប្បាយរត់ទទួលទានមានបានកើតការវិលគុំបើមានកូនចៅសិតតែកូនចៅល្អល្អមកកើតជាមួយមានកូនភាសាចៅភាសាក៏ល្អមកកើតជាមួយគ្រួសារនឹងមានសុភមង្គលមេត្តាបិតោបដ្ឋាននឹងអេតាមង្គលមុត្តមង្គគ្រួសារមានសុភមង្គលដោយសារដឹងគុណម៉ែឪធ្វើឲ្យព្រះលើផ្ទះនេះតិចតិជុំគ្រួសារនឹងតិចតិជុំរត់ទទួលទានមានបានសុខសាន្តសប្បាយរហូតសម្បីប្រអិនក៏ស្ពះពីលើមកដែរដូច្នេះទេវតាមានភារកិច្ចនឹងថែរក្សាកូនចៅនឹងឲ្យជួបតែសេចក្តីសុខចម្រើនតទៅលោកឪពុកអ្នកម្ដាយទាំងអស់គ្នាដែលគេចម្រើនបច្ចុប្បន្នជូននឹងក៏សូមឲ្យបានអាយុចាប់ពី120ឡើងទៅដែរកុំឲ្យវិញវ័នអីណាញោមណាឯភ្ញៀវកិត្តិយសទាំងអស់មានមេត្តាបៃតាដូនតាម៉ាកងចឹកចែសោហ៊ីទាអ៊ីពេកៅកងសោអានអានអំសឹងខ្មោចមុនខ្មោចក្រោយ100ជន1000ជួ1000តម្រួតតាទុយទូតតាលីលាដែលបាក់បែកចែកឋានទៅនោះសូមឲ្យទទួលលទ្ធមនុស្សផលកសលផលបុណ្យរៀងរៀងខ្លួនសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាផលបុណ្យផងហើយនាំតំណែងទៅប្រាប់ដល់បពការីជនផងសូមទេវតាអនុមោទនាបុណ្យហើយជួយថែអាសាការពារញោមទាំងអស់គ្នាជួយថតរូបថតវីដេអូដាក់ក្នុងក្រាំងមាសក្រាំងប្រាក់ដាក់ផ្ញើទៅសកទេវរាជផ្ដាច់ទេវតាឲ្យចាំចំណាំទុកចាត់ចែងកូនចៅនីតិហ៊ានចុះមកតាមយាមកម្មថែអាសាការពារញោមទាំងអស់គ្នាឲ្យជួបតែសុខចម្រើនទាំងអ្នកម្ចាស់ទានប្រធានបុណ្យទាំងភ្ញៀវកិត្តិយសអ្នកមកចូលចាប់មគ្គផលអ្នកជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលំដាប់ពីនេះទៅនឹងត្រូវលើកយកនៅព្រះធម៌ទេសនាមកថ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់ដល់ញាតិសន្តានសាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយបុណ្យបច្ច័យ4ឆាកមហាបង្សកលចម្រើនព្រះជន្មនិងដាពឹស្ដាដែលកំពុងតែប្ររពធ្វើនេះក្នុងគោលបំណងគឺជូនដល់អ្នកមានគុណដែលរស់រានមានជីវិតនៅសពថ្ងៃជាកិច្ចតបស្នងសងគុណកម្មវិធីនេះគឺជាវប្បធម៌ដ៏ល្អសម្រាប់ជនជាតិខ្មែរយើងដែលវាខុសពីជនជាតិដទៃវប្បធម៌ប្រទេសដទៃញោមឲ្យប្រទេសខ្លះតែម៉ែឪចាស់ហើយគេយកទៅដាក់កន្លែងមនុស្សចាស់កន្លែងមណ្ឌលមនុស្សចាស់អត់បានកូនណាមកបញ្ចុកបាយមកថែទាំទេម៉ែអង្គុយយំច្បាប់ច្បាប់នឹកកូនកូនគេទៅធ្វើការមួយខែពីរខែមិនទាន់អើតម្ដងផងគេប្រមូលម៉ែឪចាស់ចាស់យកទៅដាក់កន្លែងមនុស្សចាស់ម្លោះហើយម៉ែខលទូរស័ព្ទនឹកកូនចេះនឹកកូនចុះកូនគេថារវល់រវល់ការងារហើយដល់ពេលមើលគេបង្ហោះ Facebook ឃើញ selfie ដើរលេងមាត់សមុទ្រឯណាណោះហើយជួនកាលម៉ែឈឺនឹកដល់កូនកូនគេថាគេមិនមែនពេទ្យទេបើឈឺយកទៅពេទ្យទៅជួនកាលគេឲ្យតាមពេទ្យគេឲ្យយកទៅពេទ្យ ម្លោះហើយប្រពៃណីខ្មែរយើងមិនអញ្ចឹងទេអ្នកកាន់ពុទ្ធសាសនាឬក៏បណ្ដាប្រទេសដែលចេះដឹងគុណគេគិតថាយើងរស់រានមានជីវិតមកដល់ថ្ងៃនេះដោយសារណានាថាដោយសារឪពុកដោយសារម្ដាយដោយសារបាយទឹកនំចំណីត្រីសាច់ដែលឪពុកម្ដាយខិតខំចិញ្ចឹមបីបាច់ថែរក្សាតាំងពីយើងនៅក្នុងផ្ទៃម្ល៉េះទម្រាំរស់រានមានជីវិតបានប៉ុណ្ណេះគឺគាត់ខំតស៊ូណាស់តាំងពីតូចក្រូចឆ្មាយើងមិនទាន់ចេះស្លៀកខោខ្លួនឯងមិនទាន់ចេះហូបបាយខ្លួនឯងគាត់បញ្ចុកគាត់លាងគាត់ងូតទឹកដោះកែលឲ្យយើងសពបែបយ៉ាងទំនុកបំរុងឲ្យរៀនឲ្យសូត្ររហូតដល់មានការងារមានចំណេះបានមុខតំណែងយុស័កផ្សេងផ្សេងទ្រព្យសម្បត្តិផ្សេងផ្សេងគឺដោយសារណានាដោយសារឪពុកម្ដាយនឹងហើយកូនខ្លះគេថាទ្រព្យសម្បត្តិខ្ញុំរស់ស៊ីមានបានសពថ្ងៃនេះមិនមែនបានមកពីម៉ែពីឪទេគឺខ្ញុំប្រឹងខ្លួនឯងទេម៉ែគ្មានបានចែកទ្រព្យនឹងឲ្យខ្ញុំទេចែកលំអៀងឲ្យអាប្អូនច្រើនជាងខ្ញុំអត់ឲ្យទេអញ្ចឹងទ្រព្យខ្ញុំខ្ញុំរកយើងឈាមខ្ញុំខ្ញុំទិញខ្លួនឯងទេអើយើងទៅរកខ្លួនយើងយើងបានដៃណាទៅរកបានជើងណាទៅរកជើងយើងហ្នឹងដៃយើងហ្នឹងបានពីណាមកបានពីម៉ែឪចែកឲ្យដែរជីវិតយើងទាំងមូលសាច់យើងទាំងមូលឆ្អឹងយើងទាំងមូលឈាមយើងទាំងមូលបានពីណាបានពីឈាមម៉ែឈាមឪចែកឲ្យបើអញ្ចឹងវានៅតែភាគហ៊ុនរបស់ម៉ែដដែលភាគហ៊ុនរបស់ឪដដែលកូនខ្លះគេថាខ្ញុំបានយុស័កតំណែងហ្នឹងគ្មានម៉ែរកឲ្យទេខ្ញុំដើរតាក់ទងគេខ្លួនឯងខ្ញុំរៀនមានចំណេះចេះធ្វើការទៅបានការងារខ្លួនឯងអើអ្នកណាអ្នកឲ្យរៀនតាំងពីដើមមកមិនឪពុកម្ដាយអ្នកឲ្យរៀនមានចំណេះចេះនិយាយចេះស្ដីចេះតាក់ទងអញ្ចឹងនៅតែចំណាយរបស់ម៉ែឪដដែលដូច្នេះហើយកូនចៅមានមុខមានមាត់រស់រៀនមានជីវិតមកដល់ថ្ងៃនេះគឺពិតជាដោយសារលោកឪពុកអ្នកម្ដាយហេតុនេះហើយបានជាប្រពៃណីខ្មែរយើងគេមានតួនាទីមួយគឺថាកាន់ពុទ្ធសាសនាពុទ្ធលោកទ្រង់សម្ដែងថាតោនេសង្ឃបរិសាមិម៉ែឪធ្លាប់មានភារកិច្ចចិញ្ចឹមកូនតាំងពីតូចមកឥឡូវដល់ពេលគាត់ចាស់ហើយត្រូវកូននឹងទទួលភារៈចិញ្ចឹមថែរក្សាគាត់វិញកិច្ចចាំងនេសង្ឃរិសាមិបើគាត់មានកិច្ចរវល់ការងារឯណានីមួយកូនចៅគួរសម្រាប់ផ្អាកការងារខ្លួនមកជួយការងារគាត់គាត់លវាំងសង្ឃតបេសាមិថែរក្សាពូជពងវងតកូលគាត់កុំឲ្យធ្លាក់ចុះកាលពីដើមមកនឹងគាត់ធ្លាប់រក្សាសិលធ្លាប់ធ្វើបុណ្យធ្វើទានចូលចំណុំចំណោមអ្នកស្រុកគេស្រឡាញ់គេចូលចិត្តគេរាប់អានអត់ពីម៉ែពីឪទៅយើងកាន់តាមទំនៀមឪពុកម្ដាយយើងហ្នឹងកុំឲ្យបាត់វប្បធម៌ប្រពៃណីតកូលរបស់យើងមួយទៀតលោកថាទាយ៉ាជាងបដិបជាមិប្រតិបត្តិឲ្យសមគួរជាអ្នកទទួលមរតកកេអកពីគាត់កុំចេះតែបំផ្លិចបំផ្លាញទ្រព្យសម្បត្តិកេអករបស់គាត់បំបត្តិបានអីនេះមេត្តាបិតានៅរស់រានមានជីវិតហើយចុះបើស្លាប់ទៅហើយកូនចៅធ្វើបុណ្យតក្ខិណានុបទានដែលហៅថាតក្ខិណាំងអនុបទសាមិឧទ្ទិសផលជូនទៅដល់គាត់ទៀតនេះបានចំជាកូនមានធម៌កតញ្ញូបំពេញតាមតួនាទីរបស់ខ្លួនញោមញាតិពុទ្ធបរិស័ទម៉ែឪអ្នកធ្វើឧបការៈមុនឯកូនអ្នកដឹងគុណធ្វើតបបុគ្គលពីរពួកនេះព្រះពុទ្ធជាម្ចាស់ត្រាស់សម្ដែងថ្លែងទុកថាជាបុគ្គលរកបានដោយកម្រក្រក្រៃណាស់ក្នុងលោកនេះមិនបានជាថាក្រពីព្រោះវាមានតែម្ខាងមានតែអ្នកជួយពីមុនប៉ុន្តែអ្នកខាងក្រោយដឹងគុណជួយត្រឡប់ទៅម៉ែឪវិញមិនសូវទេម្ល៉េះហើយបើមានអ្នកណាដឹងគុណធ្វើតបទៅម៉ែទៅឪនេះគឺជាការក្រវាមិនងាយមានអញ្ចឹងបានព្រះពុទ្ធសម្ដែងថាជាបុគ្គលរកបានដោយកម្រហើយអ្នកណាធ្វើដូច្នេះព្រះអង្គថាជាភូមិរបស់សពបរោះជាកន្លែងកើតរបស់សពបរោះលោកហៅថាកូនមានធម៌កតញ្ញូព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងបញ្ជាក់អញ្ចេះទៅទៀតថាបើជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្របាច់អស់អញរំកិញចិត្តដល់ម៉ែឪចាស់តែប៉ុណ្ណឹងមិនទាន់ហៅថាសងគុណទេត្រឹមតែតបគុណទេអញ្ចឹងពាក្យពីរម៉ាត់មួយតបគុណមួយសងគុណត្រង់ណាហៅតបគុណត្រង់ណាហៅសងគុណតបគុណគឺយើងជូនបាយទឹកនំចំណីបច្ច័យលុយកាក់សពុតសើអាវស្បៃគក់ច្បាច់ហ្នឹងមិនទាន់សងទេណាញោមត្រឹមតែតបគុណទេចុះចង់សងគុណត្រូវធ្វើម៉េចយោមេតរាំងបុគ្គលបែបណាមេត្តាបេតាអសទ្ធាសទ្ធាសម្បទាយសមាតបេតិនិវាសេតិបតដ្ឋាបេតិបុគ្គលណាមេត្តាបិតាពុំទាន់មានសទ្ធាញ៉ាំងគាត់ឲ្យមានសទ្ធាមេត្តាបិតាពុំទាន់មានសិលធ្វើគាត់ឲ្យមានសិលមេត្តាបិតាពុំទាន់មានចក្រៈធ្វើឲ្យមានចក្រៈមេត្តាបិតាពុំទាន់មានបញ្ញាធ្វើឲ្យមានបញ្ញានេះ4នេះបានគេហៅសងគុណ មានតាបៃតាពុំតន់មានសទ្ធាសីលៈចកៈបញ្ញាយើងដឹកនាំជំរុញឲ្យគាត់មានធម៌ទាំង4គឺមានសទ្ធាមានសីលៈមានចកៈមានបញ្ញាមានធម៌ទាំង4នេះបានគេហៅថាសងគុណចុះនៃតបគុណនឹងវាខុសពីសងគុណរបៀបម៉េចថាតបគុណជូនបាយជូនទឹកនំចំណីគាត់ហូបនឹងបានឆ្អែតតែប្រហែលថ្ងៃទេរស់បានតែប្រហែលខែប្រហែលឆ្នាំជួនកាលគាត់ស្លាប់ទៅគាត់ទៅកើតនរកទៅកើតជាប្រែតទៅកើតជាសត្វតិរិឆានទៅកើតជាខ្ញុំពង្រើគេអញ្ចឹងឆ្ងាញ់បានតែប្រហែលថ្ងៃអាចទៅនរកប្រែតទៅដោយសារអីអង្គកាលពីរកស៊ីចិញ្ចឹមយើងមកម្ដាយឪពុកមិនដឹងធ្វើបាបអីខ្លះអ្នកខ្លះរកស៊ីកេងកັບលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចឹកមកសេនហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតគេដើម្បីឲ្យតកូនរស់នរកប្រែតអីនៅម្ដុំសិនណាតស៊ូណាស់លំបាកណាស់ស្រុកសង្គ្រាមចម្បាំងរាំងជុលបាយមួយម៉ាត់ផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់ម៉ែដល់អត់ក៏អត់ទៅបបាក់សនុកទៅស៊ីឈ្នួលជួលបំរើគេគេស្ដីគេជេរគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតត្រកឲ្យគេប្រើឲ្យតែបានលុយមកចិញ្ចឹមកូនកូនឈឺថ្កាត់យប់ប្រលុកមេឃភ្លៀងទូទៅមលឹមចច្រេចច្រាច់ផ្លូវភក់ផ្លូវល្បាប់រត់តាមពេទ្យតាមម៉ងវគេទាំងយប់ទាំងអាត្រៀតឲ្យតែគេមកព្យាបាលកូនឲ្យជាទៅទោះបីលក់គោលក់ក្បីលក់ដីលក់ធ្លីលក់ផ្ទះក៏សុខចិត្តដែរឲ្យតែកូនជាហើយតស៊ូដើម្បីឲ្យកូនរស់គេថាណែកូននឹងឈឺទៅវាត្រូវថ្នាំអាសត្វនេះបុកជាមួយសត្វនោះបុកប្រើឲ្យតែកូនជាបាបអីនៅម្ដុំសិនណាគេថាត្រូវការឈាមសត្វនេះសត្វនោះឈាមស្អីក៏ដោយឲ្យតកូនខ្ញុំជាបើអញ្ចឹងតាំងពីកាលស្រុកក្រស្រុកសក់ហ្នឹងវាលំបាកយ៉ាក់យ៉ាប់យើងមិនដឹងថាម៉ែឪធ្វើបាបអីខ្លះដើម្បីចិញ្ចឹមយើងមកណាញោមតម្រង់រស់ប៉ុណ្ណេះខ្លាចក្រែងលោយើងរស់សោកសានក្រែងម្ដាយមានបាបឪពុកមានបាបម្លោះហើយបានជាគេថាយើងញោមញាតទៅជូនបាយជូនទឹកនំចំណីគាត់នឹងត្រឹមតែតបគុណទេមិនតាន់សងទេបើសងធ្វើឲ្យគាត់បានហូបរស់ជាតិហូបជាតិនេះហើយជាតិក្រោយផុតពីនរកប្រែកកើតជាមនុស្សកើតជាទេវតាបរិបូរណ៍ដោយសម្បត្តិហូបដល់រស់ជាតិបានគេហៅសងគុណដូច្នេះចង់ឲ្យគាត់ហូបរស់ជាតិត្រូវធ្វើម៉េចឲ្យគាត់មានសទ្ធាចេះធ្វើបុណ្យឲ្យគាត់មានសិលយកប្រសងមកដើម្បីឲ្យសិលគាត់ឲ្យគាត់ថ្វាយខ្លួនកាន់សិលស្ដាប់ធម៌ទៅមានសទ្ធាហើយមានបញ្ញាញ៉ាងគាត់ឲ្យមានបញ្ញាហើយជូនបច្ច័យលុយកាក់ទៅគាត់ញ៉ាងគាត់ឲ្យមានចាកៈតែរបស់របរគ្រឿងបច្ច័យ4អីចង់ធ្វើជូនគាត់នឹងជូនទៅគាត់ទៅឲ្យខ្លាយជារបស់គាត់គាត់នឹងលះបង់ធ្វើជាទៀនគាត់មានចាកៈបើអញ្ចឹងកូនចៅធ្វើនេះមានសទ្ធាមានសីលៈមានចាកៈមានបញ្ញាគេហៅថាសងគុណដែរហើយចុះថ្ងៃនេះតបគុណនេះក៏សងគុណថាវាទៅតែទាំងអស់ហ្នឹងតបគុណផងសងគុណផងពីព្រោះគេបានជូនបច្ច័យលុយកាក់គាត់អានឹងញ៉ាងគាត់ឲ្យមានចាកៈជូនរបស់បច្ច័យ4ហើយគេយកប្រសំមកឲ្យសាលសូត្រមន្តចម្រើនព្រះបរិត្តឲ្យគាត់មានសិលអានឹងញ៉ាងគាត់ឲ្យមានសិលហើយគេយកប្រសំមកសម្ដែងធម៌ទេសនាឲ្យគាត់ស្ដាប់យល់ធម៌យល់អះឲ្យគាត់មានសទ្ធានឹងកើតបញ្ញាអូចំផ្លាច់បើដូច្នេះហើយមានន័យថាកូនចៅកំពុងតែសងគុណហើយញោមញាតិពុទ្ធបរិស័ទជាការប្រពៃណាស់គេហៅថាកូនមានធម៌កតញ្ញូកូនមានធម៌កតញ្ញូគឺកូនមិនចយត់កូនមិនចយត់គឺមិនងាយស្លាប់តៃហោងធ្វើដំណើរទៅទីណាមកណាទេវតានៅគ្រប់ទិសទីកន្លែងតាមបីបាច់ថែរក្សាកូនហ្នឹងព្រះពុទ្ធជាម្ចាស់លោកទ្រង់សម្ដែងថាយោមេតរាំងបិតរាំងវាមច្ចោធមេនបោសតិទេវីបិណាំងតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសកូនស្រីណាចិញ្ចឹមមេដាបៃតាបកដោយធម៌កតញ្ញូប្រប៉ុណ្ណេះទៅរកទទួលទាននៅទីកន្លែងណាទេវតានៅគ្រប់ទិសទីកន្លែងនោះតាមបីបាច់តាមថែរក្សាកូននឹងដូច្នេះកូននឹងវាមិនងាយមានឧបសគ្គមិនងាយមានគ្រោះថ្នាក់មិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេសុខសប្បាយគេហៅថាកូនមិនចយត់ព្រោះមានធម៌កតញ្ញូបើអិនរៀបចេញទៅណាមកណាលើកដៃសាពះរះពីលើមកក្រោមណាញោមគ្រប់ទិសទាំងអស់ហើយនាតល័យទេវបុត្រឆ្ងល់ណាស់ក៏សួរទៅព្រះអិនថាព្រះអង្គឲ្យថ្វាយគុំណានាគេថ្វាយគុំចុះក្រោមគ្រប់ទិសហ្នឹងបានព្រះអិនថាកូនណាដឹងគុណឪពុកម្ដាយចិញ្ចឹមឪពុកម្ដាយធ្វើបុណ្យជូនឪពុកម្ដាយប្រកបដោយធម៌កតញ្ញូថ្វាយគុំកូននោះហើយចុះព្រះអិនជាស្ដេចទេវតាមកថ្វាយគុំមនុស្សលោកដែលមានធម៌កតញ្ញូរឿងអីទេវតាតូចតាចគ្រប់ទិសទីកន្លែងមិនថ្វាយគុំតាមថ្វាយគុំតាមគោរពតាមអញ្ចឹងហើយបានកូនហ្នឹងវាចេះតែបានសុខបានចម្រើនគ្រួសារគេមានសុភមង្គលសុភមង្គលគឺសេចក្តីសុខចម្រុងចម្រើនដល់ទទួលទានមានបានក្នុងគ្រួសារសុភមង្គលគឺមង្គលដ៏ល្អដ៏ល្អគឺមង្គលដ៏ឧត្តមព្រះពុទ្ធទ្រង់សម្ដែងថាមង្គលទាំងអស់មាន38ប្រការជាមង្គលដ៏ឧត្តមដែលទេវតារកមិនឃើញអស់កាលយូរហើយប៉ុន្តែព្រះអង្គរកឃើញក្នុងមង្គលនោះមានមង្គលមួយព្រះអង្គថា មេត្តាបេតុឧបដ្ឋានណាំងអេតាមមៀងកលមុតតមាំងកូនប្រុសស្រីណាទំនុកបំរុងមេត្តាបិតាគ្រួសារកូនប្រុសស្រីនោះជាមង្គលដ៏ឧត្តមយើងមើលឃើញដែរចឹងគ្រួសារនោះនឹងកើតសុភមង្គលក៏ប៉ុន្តែព្រះអង្គបញ្ជាក់ក្នុងបរាភវសូត្រវិញថាអញ្ចេះថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសហើយចេះបើមិនដឹងគុណម៉ែមិនដឹងគុណឪគ្រួសារនឹងវិនាសនឹងបាត់បង់ញាតិបាត់បង់ទ្រព្យអភ័ព្វអស់លុយអស់កាក់យូរយូរទៅខាតដើមខាតចុងរត់ទទួលទានក៏មិនមានងាប់ជ្រូកងាប់ជូរគូឈឺក្បីឈឺខ្លួនឯងឈឺកូនឈឺចៅបាត់នេះបាត់នោះវាចេះតែវិនាសហិនហោចមកពីធ្វើឲ្យព្រះនៅក្នុងផ្ទះក្តៅក្រហាយអ្នកណាជាព្រះក្នុងផ្ទះគឺមេត្តាបិតាយើងនឹងហើយយកមកជាព្រះក្នុងផ្ទះធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយមេត្តាបិតានៅផ្ទះនឹងបានបុណ្យដូចធ្វើជាមួយព្រះដែរហើយឥឡូវនេះអ្នកទៅភូមិមាឥណ្ឌានេប៉ាលង្កាត្រឡប់មកវិញថតជាប់តែព្រះស៊ីម៉ងព្រះថ្មទេអត់ឃើញព្រះមែនតើទេព្រះអង្គទៅពៀនបាត់ហើយយ៉ាងណាមិញបើសូមបីជួបព្រះអង្គមែនតើក៏ព្រះអង្គថាធ្វើបុណ្យជាមួយព្រះអង្គឯនោះបានបុណ្យស្មើធ្វើបុណ្យជាមួយម៉ែឪដែរព្រះអង្គសម្ដែងប្រពដូច្នេះនិយាយពីស្ត្រីម្នាក់យកជ័យទៅថ្វាយព្រះនោះម៉ែចាស់នៅផ្ទះឃើញកូននឹងឯងវិចចងចេកយួរទៅនឹកឃើញឃ្លៀងចេកទុំល្អណាបើបានអញឆ្ងាញ់ណាចងទៅណាគេទេលោកអើយស្រាប់តែគេយួរចេញទៅយកទៅវត្តយកទៅថ្វាយព្រះព្រះអង្គក៏សួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គអត់មានព្រះទេព្រះពុទ្ធថាមានព្រះនៅឯផ្ទះហ្នឹងយកទៅវិញទៅរកមើលព្រះថ្វាយព្រះសិនទៅនាងយកចេកត្រឡប់មកវិញដើររកវិញមិនឃើញសោះចុះព្រះនៅឯណារកមិនឃើញវែកកលៀតចាំងកលៀតស្បងកលៀតជំរុកអីរកមិនឃើញសោះនិយាយពីម្ដាយចាស់ឃើញចេកឃ្លានចេះតែអង្គុយសម្លឹងចុះសម្លឹងឡើងហើយចុះគេយួរចេកធ្វើអីគេដើរទៅដើរមកហ្នឹងមើលទៅឃ្លានស្រាប់តែអាចចេកមួយដូចជាអៀនតែមិនដឹងនេះបាក់កធ្លាក់មួយខ្ពីនិយាយនឹកអព្រឺតអាមួយហ្នឹងទៅនងបានអញទឹកមាត់ស្ងៀមជាជាងទៅនេះហាមាត់សុំគេគីឡូបានណាបថុយកូនណាអាមួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនអើអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណាអូអញអណាថាបានអញបានណែបានណែបកខ្លោបដាក់ខ្លោបគិតទៅមួយស្និតបានមួយអឺឆ្ងាញ់គាត់ផ្អែមក៏អូពេញមាត់បើបាន2 3ទៀតអីដឹងយ៉ាងណាបើគេឲ្យទៅមួយធ្វើម៉េចនាងហ្នឹងក៏យកចេកហ្នឹងត្រឡប់ទៅវត្តវិញអញ្ចឹងបានអាចារ្យអ៊ូចុងផ្ដាំថាកូនខ្លះជឿបនខ្លាំងយកម្ហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាភ្លុយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសន្លក់គេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លក្រំតែទៅវត្តទេឪឪក៏ថាបើកូនដួសកាលណាចែកឪខ្លះឪកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបឬតែបាបលែងទាឲ្យម៉ែវាអើយកុំឲ្យបាបយើងសុខចិត្តអស់ទៅកូនយកទៅណាយកទៅណាចឹងម៉ែឪចាស់ចាស់តែកូនយកបាបមកគម្រាមលែងហ៊ានទាគេឲ្យធ្វើម៉េចឯងចាស់គេឲ្យហូបក៏គេមកអស់ទៅកុំឲ្យបាបនាងនោះយកចេកទៅដល់ថ្វាយព្រះនៅឯវត្តបានព្រះអង្គសួរថាម៉េចទៅនាងមានឃើញព្រះទេនាងថាអត់ឃើញទេរងអស់ហើយអត់មានឃើញព្រះទេបានព្រះអង្គសួរថាចុះបាត់ចេកមួយនោះវាទៅឯណានាងថាអាមួយនឹងវាបាក់កឲ្យម៉ែហូបបាត់ហើយបានពុទ្ធថាម៉ែនឹងហើយដែលហៅថាព្រះនៅលើផ្ទះឪពុកនឹងហើយដែលហៅថាព្រះនៅលើផ្ទះធ្វើបុណ្យជាមួយគាត់ទៅបានបុណ្យណាស់ឲ្យគាត់តិចតិជុំគ្រួសារនឹងតិចតិជុំបើឲ្យគាត់កើតទុកយំព្រឹកល្ងាចគ្រួសារនឹងក៏វាមិនសូវសុខដែរអ្នកខ្លះគេជឿព្រះព្រំជាធំព្រះអង្គថាម៉ែឪនឹងជាព្រះព្រំហ៎ពីព្រោះលោកមានព្រំវិហារធម៌គ្រប់ដណ្ដប់លើរូបរាងកូនតាំងពីតូចមកមេត្តាករណាមុទិតាបេខាចឹងធ្វើបុណ្យជាមួយព្រំម៉ែឪនេះជាព្រំមុនគេដែរអ្នកខ្លះគេរៀនរបៀនមានចំណេះគេរំលឹកដល់គុណគ្រូព្រះអង្គថាមេត្តាបិតាហ្នឹងក៏គ្រូដើមដែរបង្រៀនស្លៀកពាក់បង្រៀនស្ដីនិយាយបើមុននឹកគ្រូណាឲ្យនឹកមេត្តាបិតាជាគ្រូដើមដែរអ្នកខ្លះមានភ័យអាសន្នបុណ្យទេវតាទេវតាជួយព្រះអង្គថាម៉ែឪហ្នឹងឲ្យទេវតាដើមនឹងផ្ទះជាបុព្វទេវីថែអាសាកូនតាំងពីកូនមិនតាន់ចេះក្លាប់ដាក់ឲ្យកលាប់ដាក់ឲ្យផ្ងានៅផ្ងាដាក់ឲ្យផ្កាប់នៅផ្កាប់បានម៉ែទៅអ្នកលើកប្រែលើកព្រួលមុតទឹកដោះក្អែលឲ្យហ្នឹងដូច្នេះហើយម៉ែឪជាទេវតាផងជាព្រះផងជាព្រំផងជាគ្រូផងរបស់កូនអ្នកណាថែអាសាទៅបានបុណ្យខ្លាំងណាស់ទេវតាតាមថែអាសាគ្រួសារនឹងមែនហើយអញ្ចឹងបានមានរឿងពីរអ្នកបងប្អូនញោមបងហ្នឹងទៅបួសហើយប្អូនហ្នឹងនៅផ្ទះហើយបងហ្នឹងបួសទៅបានជាភិក្ខុសង្ឃគ្រប់គ្រងកិច្ចការងារនៅវត្តប្អូនស្រីហ្នឹងចេះតែឌឺដងដាក់លោកបងថាលោកបងឯងទៅបួសបានបុណ្យហើយខ្ញុំនៅតែផ្ទះមិនបានបុណ្យទេលោកបងហ្នឹងប្រាប់ប្អូនថាណែប្អូនស្រីកុំគិតអញ្ចឹងប្អូនឯងនៅផ្ទះបានបុណ្យតាមបែបអ្នកផ្ទះបងទៅបួសបានបុណ្យតាមបែបអ្នកបួសប្អូនឯងនៅផ្ទះពង្រើឪពុកពង្រើម្ដាយបានបុណ្យដូចធ្វើជាមួយព្រះណា បានបនច្រើនណាស់មានធម៌កតញ្ញូហ្នឹងចិញ្ចឹមម៉ែឪហ្នឹងតែបើបងអូនឯងចង់ឲ្យបានបនលើសហ្នឹងមើលតែអ្នកស្រុកគេធ្វើបនធ្វើទានអីទៅជួយគេទៅលើកចានលើកឆ្នាំងពង្រើភ្ញៀវជួយចាត់ចែងក្នុងបនគេបងអូនឯងនឹងបានបនកាន់តែច្រើនទៀតបងអូនស្រីហ្នឹងក៏ធ្វើតាមអញ្ចឹងរឿយរឿយឲ្យពង្រើម្ដាយឪពុកចាស់នៅផ្ទះសម័យថ្ងៃមួយនោះលោកត្រូវចេញទៅបនត្រោយម្ខាងនោះទៅត្រោយម្ខាងទលេចឹងហើយដល់ពេលយាយតានៅអ្នកនៅភូមិហ្នឹងត្រូវទៅជាមួយលោកទុកជាមួយគ្នាត្រូវឡើងទុកទៅជាមួយលោកឯនាងនោះតែងតែដើរបនជាមួយអ្នកភូមិដែរប៉ុន្តែគ្នានៅក្មេងគ្នាត្រូវដាំបាយបបរពវិបញ្ចុកម៉ែឪសិនផ្ងូតទឹកឲ្យម៉ែឪបញ្ចុកបាយបញ្ចុកអីធ្វើភេសជ្ជៈធ្វើបបរធ្វើបាយសឡជូនម៉ែជូនឪទៅរួចស្រេចទៅបានចេញទៅទុកគេទៅចោលបាត់ទៅក្រោយគេទៅឈរយំនៅមាត់កំពង់ទឹកអោខ្ញុំហើយចង់ទៅបនជាមួយគេក៏ប៉ុន្តែជាប់ម៉ែឪចាស់បើសិនជាខ្ញុំមិនខ្វល់ខ្វាយជាមួយម៉ែឪទេខ្ញុំទៅបានបាត់ប៉ុន្តែបើសិនជាខ្ញុំទៅចោលម៉ែឪម្លោះហើយអាឡ័យតែនៅដាំបាយសឡបញ្ចុកម៉ែឪឥឡូវគេទៅចោលបាត់ហើយឈរយំសោកស្ដាយណាស់ចង់ទៅលើកដៃសាពះនៅនឹងហ្មងអោគុណម្ចាស់ទឹកម្ចាស់ដីហើយទេវតាឲ្យខ្ញុំធ្លាប់ពង្រើម្ដាយពង្រើឪពុកដែរខ្ញុំធ្លាប់ធ្វើបុណ្យមកដូច្នេះហើយខ្ញុំសូមឆ្លងទឹកនេះទៅឲ្យបានដូចបងប្រាថ្នាចុះខែលទឹកទៅតែហ្មងខ្ញុំនិយាយពីទេវតានៅក្នុងតំបន់ហ្នឹងជំនុំគ្នាស្រេចណែវើយអត់បានទេនាងនេះមានធម៌កតញ្ញូណាស់តែនាងលងទឹកស្លាប់ពួកយើងមានទោសទាំងអស់គ្នាហ្នឹងពីព្រោះទេវតាត្រូវមានតួនាទីថែរក្សាកូនណាដែលមានធម៌កតញ្ញូឥឡូវកូននេះមានធម៌កតញ្ញូនាងចង់ហែលទឹកនឹងទៅទឹកនេះជ្រៅហើយហូរខ្លាំងណាស់តែហ៊ានតែនាងលងស្លាប់យើងមានទោសទាំងអស់គ្នាបានរករឿងហើយបាទអញ្ចឹងត្រូវតែថែអាសាកូននឹងកុំឲ្យលិចទេវតាសំដែងរិទ្ធឲ្យនាងនឹងឆ្លងទឹកបានញោមដើរទៅអត់លិចទេតែទៅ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 ដល់ត្រយមកខាងផ្អើលពេញរោងបុណ្យគេថាឲ្យជិះនាងមានអំណាចស្អីឆ្លងទឹកហូរហើយជ្រៅហើយអត់លិចអញ្ចឹងបានមកដល់អញ្ចឹងផ្អើលណាស់នាងថាខ្ញុំគ្រាន់តែលើកដៃបួងសួងដល់គុណម្ដាយឪពុកនិងទេវតាថាខ្ញុំបានពង្រើម៉ែឪសូមឲ្យឆ្លងបានដោយសេចក្តីប្រាថ្នាអញ្ចឹងខ្ញុំដើរលុយទឹកនឹងមកស្រាប់តែវាអត់លិចអញ្ចឹងទៅបានលោកនៅក្នុងរោងបុណ្យនឹងប្រាប់ថានឹងហើយអានិសង្សអ្នកដែលមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪអាយុវាមិនតាន់អស់ទេវតាត្រូវថែអាសាបើហ៊ាននាងនឹងស្លាប់ទេវតាមានទោសអញ្ចឹងរិទ្ធរបស់ទេវតាថែអាសាអញ្ចឹងបានគេថាកូនមិនចយត់កូនអាយុថ្លៃកូនមានធម៌កតញ្ញូគឺកូនមិនចយត់គឺមិនងាយស្លាប់ដៃហោងទេញោមទៅណាក៏ទេវតាថែអាសាដូចតួអង្គពពោធិសត្វអញ្ចឹងលោកទៅរកចំនួនជួញប្រែតាមផ្លូវគេលិចទុកគេលិចសពៅគេស្លាប់អស់ហើយមិនក៏ព្រះអង្គចេះទៅរស់មកដល់ផ្ទះវិញមកពីទេវតាតាមថែអាសាព្រះអង្គព្រោះព្រះអង្គមានធម៌កតញ្ញូអញ្ចឹងបានគេលើកឡើងថាកូនដែលមិនចយត់សំដៅទៅលើកូនណាមានធម៌6យ៉ាងអញ្ចឹងញោមចាំរាប់ជាមួយអាត្មា6យ៉ាងហ្នឹងតើមានដូចគ្នាអត់បើមិនជាញោមមានហើយក៏អណាស់ហើយបើមិនទាន់មានទេចាំបន្ថែមខ្លួនឯងឲ្យគ្រប់ទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមមេដាបៃតាដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺដោយគោរពទី4កូនណាធ្វើបន់ជូនគាត់ពេលម៉ែឪស្លាប់ទី5កូនណារៀបចំទុកដាក់សាកសពរបស់គាត់ឬអធិធាតុរបស់គាត់តាមសំគួរដល់ប្រពៃណីទី6កូនណានៅតែធ្វើបន់ឧទ្ទិសជូនឪពុកម្ដាយជារឿយរឿយទៅនេះ6យ៉ាងនេះគេហៅកូនមិនចយត់អីទេវតានឹងថែអាសាការពារញោមណាអញ្ចឹងញោមញាតរាប់ខ្លួនឯងដាក់ខ្លួនឯងទៅឥឡូវអាត្មាសម្ដែងលើកឡើងអំពីគុណបំណាច់របស់ឪពុកម្ដាយដែលខំចិញ្ចឹមកូនមកហើយនឹងកូនចៅមានធម៌កតញ្ញូឥឡូវគេធ្វើបន់ជូនឪពុកម្ដាយហើយគេធ្វើបន់មានបច្ច័យ4ឆាកមហាបង្សុកូលឥឡូវអាត្មាសម្ដែងហត់ពេកនិយាយតែម្នាក់ឯងអញ្ចឹងសូមឲ្យញោមញាតជួយសម្ដែងអាត្មាកូនចៅណាញោមដែលមានសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានដោយសារធម៌កតញ្ញូកូននឹងមានសុខគេថាសុខោបញ្ញសអុចយោអ្នកណាមសំបុននឹងកូននឹងរមែងបានសុខក្នុងក្រុមគ្រួសារសុខអីខ្លះគេថាសុខ4យ៉ាងសុខអ្នកនៅគ្រប់គ្រងផ្ទះនឹងទី1អដ្ឋិសុខសុខពីព្រោះវាមានទ្រព្យទី2បរិភោគៈសុខសុខព្រោះមានរបស់របរប្រើប្រាស់គ្រប់គ្រាន់មានតង្កង់មានម៉ូតូមានស្រែមានចំការមានផ្ទះសម្បែងមានកន្ទេលខ្នើយចង់បានចក្រានមានចក្រានមានឆ្នាំងមានចានរបស់ប្រើប្រាស់ទី3គេហៅថាអអ្នកណាសុខសុខពីព្រោះមិនជាពាក់បំណុលគេទី5ទី4គេហៅថាអនាវជ្ជៈសុខសុខពីព្រោះការងារយើងធ្វើហ្នឹងវាអត់ខុសច្បាប់ភ័យរត់ពីច្បាប់រត់ពីប៉ូលីសទេអាហ្នឹងសុខហើយមួយយ៉ាងទៀតព្រះអង្គថាត្រូវតែបំពេញទិដ្ឋធម្មិកដ្ឋប្រយោជន៍3យ៉ាង4យ៉ាងក្នុងពេលបច្ចុប្បន្នទី1ហៅថាឧទ្ធានសម្បទាឲ្យខំប្រឹងរកទ្រព្យសម្បត្តិផងកុំត្អូញតែថាព្រឹកពេលល្ងាចពេកតិចពេកតាន់កម្លាំងនៅមានតែតិចទៀតអស់កម្លាំងអត់ធ្វើការកើតទេទី2លោកហៅថាអរិយសម្បទាឲ្យថែរក្សាទ្រព្យឲ្យគង់វង្សដល់យើងចាស់ទៅបានទ្រ ទ្រព្យនឹងវាជួយយើងឯទី3កល្យាណមិត្តតាឲ្យខ្សែគប់តកល្យាណមិត្តបានហើយតែខ្សែគប់ខុសគេនាំយកទ្រព្យនឹងទៅបំផ្លាញអស់ចាយអស់ហើយលេងលបែងអស់ហើយបើដូច្នេះឲ្យខ្សែគប់កល្យាណមិត្តទី4លោកថាឲ្យយើងនឹងឯងសមៈជីវិតាចិញ្ចឹមជីវិតដោយប្រពៃចិញ្ចឹមជីវិតដោយស្មើមានន័យថាបែងចែកទ្រព្យនឹងជា4ផ្នែកឲ្យកូនចៅប្រឹងរនឹងបែងទ្រព្យជា4ផ្នែកទី1បោះសងបំណុលចាស់ផ្នែកទី2បោះបំណុលថ្មីផ្នែកទី3គឺថាបោះចុះក្នុងជ្រោះផ្នែកទី4កប់ទុកជាកំណត់ព្រេងដែលហៅថាផ្នែកទី1សងបំណុលចាស់បានដូចពេលនឹងអញ្ចឹងពេលម៉ែឪចាស់ទៅយើងបែងទ្រព្យយើងធ្វើបុណ្យជូនគាត់ឬក៏ចិញ្ចឹមគាត់មួយផ្នែកហើយបោះបំណុលថ្មីបែងមួយផ្នែកយកមកចិញ្ចឹមកូនព្រោះគ្នាកើតមកគ្នាអត់មានលុយអត់មានកាក់ទេរស់ដោយសារយើងនេះមួយផ្នែក1ភាគ4ឯមួយផ្នែក1ភាគ4ទៀតយកមកបោះក្នុងជ្រោះគឺចិញ្ចឹមមាត់ខ្លួនយើងនឹងឯងអានឹងជ្រោះជ្រៅណាបំពេញមួយថ្ងៃ3ដងអត់ពេញទេយកមកពេញមួយផ្លែឆ្លាស់ទៅវិញពេញមួយផ្លែធូរទៅវិញអានឹងតំណងជាមានផ្លូវចេញទៅឯណាបានដាក់វាមិនពេញសោះណាញោមណាហើយដល់ផ្នែកទី4កប់ទុកជាកំណត់ព្រេងបានដល់ធ្វើបន់សន្ទានឲ្យសบายក្នុងជីវិតខ្លះនេះ4ផ្នែកនេះរស់នៅប្រកបដោយសេចក្តីសុខស្រួលជាពិសេសមិនមានជំពាក់បំណុលគេទេអញ្ចឹងណាញោមណាហើយសួរញោមលេងមួយម៉ាត់ទៅចុះញោមអត់មានជំពាក់បំណុលគេទេញោមម៉ែជំពាក់បំណុលគេដែរអីកុំជំពាក់អីញោមអើយដងតែពិបាកទេហើយញោមអត់ជំពាក់បំណុលគេបានសេចក្តីសុខហើយហើយជំពាក់បំណុលអីគេជំពាក់ធនាគារទៀតអូលោកព្រះហើយហើយជំពាក់តែប៉ុណ្ណឹងឯងអត់មានអីលើសហ្នឹងទេអើបើចង់អីទេអញ្ចឹងសងរួចចឹងញោមញាតកុំឲ្យអាត្មានឹងសំដែងតែម្នាក់ឯងបាច់បាច់ទៅបងប្អូនលួចចោលអាត្មាអស់ចឹងអាត្មាសួរញោមឲ្យញោមជួយសំដែងអាត្មាចាំជួយឆ្លើយណាញោមណាឆ្លើយត្រូវជូនបន្ទុក2លានមើលញោមតាំងពីញោមកើតមកទល់ប្រប៉ុណ្ណេះស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងអាធ្វើឲ្យល្ហែកតាំងអាធ្វើឲ្យកញ្ចាស់តាំងអាធ្វើឲ្យឆ្អេះសូមនិមន្តជើញឆ្លើយប្រមាណអស់ច្រើនអត់មានពីណាកត់ទុកដែរហើយបើអត់អត់មានកត់ទុកទេដូចអាត្មាដែរអាត្មាមិនដឹងថាអស់ខោអាវម៉ែប្រមាណកាផ្លេទេចុះបើយើងជាពាក់លុយគេ1លានហើយចុះយើងសងគេប្រមាណរួចសង1លានរួចគ្នាចុះបើជាពាក់1លានសង1លានចុះបើជាពាក់2លានសង2លានរួចគ្នាចុះបើយើងជាពាក់គេអត់ដឹងអត់ដឹងប្រមាណចុះយើងសងប្រមាណរួចសងអត់ដឹងដែរអញ្ចឹងបើជាពាក់សពុតខោអាវម៉ែអត់ដឹងផងឲ្យយើងសងប្រមាណរួចបើដូច្នេះយើងសងអត់ដឹងទេមិនដឹងប្រមាណរួចទេតែនេះហើយក្នុងធម៌លោកថាជ័យវរៈបច្ច័យជ័យវរៈបច្ច័យគ្រឿងស្លៀកពាក់ហ្នឹងជ័យវរៈបច្ច័យយើងជាពាក់ម៉ែឪយើងតាំងពីកើតមកមិនដឹងស្លៀកខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ទេអាហ្នឹងជាពាក់មួយជាពាក់ម៉ែពាក់ឪហោះឥឡូវមួយទៀតញោមណាឆ្លើយត្រូវថែមពិន្ទុ2លានកន្លះញោមមកតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់អស់អង្គប្រមាណកំប៉ុងម្នាក់ឲ្យសូមជួយឆ្លើយឆ្លើយឲ្យត្រង់មកញោមប្រមាណកំប៉ុងអត់ដឹងដឹងតែច្រើនដូចអាត្មានោះដូចបេះមិនចាញ់អត់ដឹងដូចតែគ្នាបើអញ្ចឹងយើងហូបបាយម៉ែមិនដឹងអស់ប្រមាណចាននេះតែនេះក្នុងធម៌គេហៅថាបណ្ឌបាតបច្ច័យអូជាពាក់បណ្ឌបាតម៉ែមួយទៀតហើយជាពាក់ចង្ហាន់បណ្ឌបាតបណ្ឌបាតបច្ច័យម៉ែដល់ថ្នាក់សងមិនរួចព្រោះយើងមិនដឹងថាអស់ប្រមាណចានផងអញ្ចឹងជាពាក់ដល់ថ្នាក់សងមិនរួចមួយទៀតហ៎ឥឡូវសំណួរទី3សូមឆ្លើយឲ្យត្រង់អស់ពីពោះពីពងមកកុំលាក់អីណាញោមកុំបាច់អៀនជាមួយអាត្មាអីមើលតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យល្ហែកតាំងអាធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់សូមឆ្លើយអស់ច្រើនទៀតអត់ដឹងទៀតអឺអាត្មាអីនេះក៏មិនដឹងដែរនៅពីក្មេងរឹកធំណាស់យកមកឈឺបត់ដៃបត់ជើងល្មមល្មមមិនខ្ចីឡើងទេដាក់កទេលនឹងតម្រងនោះគេពោគេបីអាខោអាវគេថ្មីជើងទៅបញ្ចេញស្លៀកថ្ងៃហ្នឹងផងបាញ់ច្រូតដាក់គេផ្លែបើអញ្ចឹងយើងនៅពីក្មេងមកតាំងអាធ្វើឲ្យល្ហែកតាំងអាធ្វើឲ្យឆ្អេះមិនដឹងអស់កទេលប្រមាណភួយប្រមាណមុងប្រមាណខ្នើយប្រមាណទេអាទាំងអស់មិនដឹងហើយតែក្នុងធម៌គេហៅថាសេនាសនៈបច្ច័យហើយជាពាក់គាត់ដល់ថ្នាក់សងមិនរួចមួយទៀតហើយ3ហើយហើយឥឡូវមួយទៀតសន្មត់ថាញោមញាតឆ្លើយត្រូវទៅចោះណាញោមមើលតាំងពីកើតមកទល់ប៉ុណ្ណេះហូបទឹកកកម៉ែអស់ប្រមាណកែវក្រែមកៃអស់ប្រមាណដុំលេបថ្នាំអស់ប្រមាណគ្រាប់សូមឆ្លើយមានញោមណាកត់ទុកទេអត់បានកត់ទុកទៀតគ្រាន់តែដឹងថាច្រើនហើយអាត្មានេះនៅពីក្មេងឈឺអូឈឺគ្រុនអូយគ្រុនម៉ែនាំទៅពេទ្យផងទិញថ្នាំយកមកលេបផងនឹងអស់ប្រមាណគ្រាប់ទេបើអញ្ចឹងអត់បានកត់តាមនឹងជាពាក់ថ្នាំម៉ែអស់ប្រមាណទេបើអញ្ចឹងក្នុងធម៌តនេះគេហៅថាជាពាក់គិលានភេសជ្ជៈម៉ែមួយទៀតហើយគិលានភេសជ្ជៈបច្ច័យអានឹងគ្រឿងថ្នាំគ្រឿងទឹកដោះគោគ្រឿងការ៉េមគ្រឿងតកអីហ្នឹងរាប់ចូលជាគិលានភេសជ្ជៈបើអញ្ចឹងជាពាក់ម៉ែជាពាក់ឪដល់ថ្នាក់មិនដឹងថាប្រមាណសងមិនរួចអញ្ចឹងសរុបទៅយើងរាប់ ចីវរៈមួយគ្រឿងស្លៀកពាក់ចីវរៈបច្ច័យបណ្ឌបាតមួយគ្រឿងអាហារសេនាសនៈបច្ច័យមួយគ្រឿងដេកគ្រឿងនៅគិលានភេសជ្ជៈមួយគ្រឿងថ្នាំអញ្ចឹងសរុបទៅឃើញប្រមាណឃើញ4 4ហ្នឹងគេហៅអីគេគេហៅបច្ច័យ4ពាក្យថាបច្ច័យ4មិនមែនសំដៅទៅលើ4អង្គមិនមែនសំដៅទៅលើ4វត្តទេសំដៅទៅលើរបស់4មុខហ្នឹងគ្រឿងហូបចុកហ្នឹងមួយមុខគ្រឿងស្លៀកពាក់ហ្នឹងមួយមុខគ្រឿងដេកនៅហ្នឹងមួយមុខគ្រឿងថ្នាំមួយមុខ4មុខហ្នឹងគេហៅបច្ច័យ4យើងជាពាក់បច្ច័យ4ម៉ែឪបានជាគេសងគុណម៉ែឪគេត្រូវធ្វើបុណ្យបច្ច័យ4ជូនគាត់ហើយបើចង់ឲ្យបានបុណ្យច្រើនរបស់បច្ច័យ4ដែលយើងទិញមកហ្នឹងគឺយើងកុំធ្វើខ្លួនយើងអីយើងយករបស់ហ្នឹងជូនទៅគាត់ផ្ទាល់ទុកឲ្យគាត់អ្នកប្រគេនលោកទុកឲ្យគាត់អ្នកធ្វើបុណ្យកូនចៅជូនទៅម៉ែឪឈ្មោះថាជូនទៅព្រះហើយទុកឲ្យគាត់ធ្វើបុណ្យជាមួយព្រះសង្ឃយកបុណ្យទៀតចុះហើយបើគាត់មិនធ្វើទេគាត់ទុកប្រើក៏ទុកទៅកុំឲ្យយាយខ្លះល្អូណាបុណ្យចប់ទៅសុំភួយមួយមិនដឹងស្អីទេម៉ែថ្ងៃមុនបច្ច័យ4ទិញមកម្លាស់ហើយឥឡូវមកសុំភួយណាទៀតហ្នឹងហើយចុះថ្ងៃមុនប្រគេនលោកលោកយកទៅវត្តអស់ហើយគាត់ប្រើអភួយកញ្ចាស់អតែលអញ្ចឹងណាបើអញ្ចឹងបើគាត់ទុកប្រើប្រើទៅបច្ច័យ4សម្រាប់គាត់អញ្ចឹងយកមកដោយសារយើងសងមិនរួចសងមិនអស់បានជាយើងយកពិធីបច្ច័យ4នេះធ្វើជាកម្មវិធីបុណ្យហៅថាបកាសនៈកតញ្ញូដើម្បីឲ្យទេវតាដឹងឮថាកូនទទួលស្គាល់ថាជាពាក់គុណម៉ែគុណឪហើយឥឡូវធ្វើបច្ច័យ4តគាត់វិញហើយទទួលស្គាល់ថាយើងជាពាក់បច្ច័យ4ម៉ែឪបានយើងធ្វើបុណ្យបច្ច័យ4ជូនគាត់អញ្ចឹងយើងថាមិញជាពាក់តែបំណុលធនាគារទេឥឡូវគឺរាប់ទៅជាពាក់បំណុលម៉ែឪបច្ច័យ4ដែរបាទអញ្ចឹងបានយើងត្រូវសងបំណុលគាត់គេហៅថាសងបំណុលចាស់ណាខ្ញុំមើលគេដែរសងបំណុលចាស់ហាឥឡូវធ្វើបច្ច័យ4ជូនគាត់ឥឡូវដល់14វាច្រើនពេករាប់តែមួយទេរាប់តែមួយបានណាមួយនឹងសុំសួរញោមចេះឆ្លើយឲ្យត្រង់កុំអៀនកុំខ្មាស់ឲ្យគ្នាឯងទៅចិត្តទុកអាត្មាដូចតកូនចៅអញ្ចឹងទៅចាមើលតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះតើម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះកែលឲ្យប្រមាណដងម្នាក់ឲ្យដោះកន្លែងណាខ្លះសុំឆ្លើយប្រមាណដងប្រមាណដងសរុបទៅប្រមាណអត់ដឹងដឹងតែច្រើនគេដោះក្អែលកន្លែងណាខ្លះទាំងអស់កណាក៏គេដោះដែរគេស្គាល់អស់ហើយគេឃើញអស់ហើយឃើញអស់អាលីងគេស្គាល់អស់គេដោះក្អែលអស់ហើយបាច់ចង់ធ្វើបាត់បាំងទេគេឃើញតាំងពីទូចអស់មកដូច្នេះហើយម៉ែងូតទឹកឲ្យមិនដឹងប្រមាណដងទេថ្ងៃខ្លះមួយថ្ងៃពីរបីដងហើយដោះគ្រប់កន្លែងទាំងអស់ចុះឧបមាថារាប់អស់គាត់ងូតទឹកដោះកែលឲ្យយើងសរុបទៅមួយឆ្នាំមួយឆ្នាំពីរឆ្នាំបីឆ្នាំតម្រាប់យើងចេះងូតខ្លួនឯងឧបមាចុះថាសរុបទៅបាន2000ដងចុះយើងវិញងូតទឹកដោះកែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើបើអញ្ចឹងបានជាកម្មវិធីប៉ុននេះជាពាក់គាត់អារឿងហ្នឹងបានគេលើកបោះស្បុកមួយយកកម្មវិធីស្រោចទឹកម៉ែឪជាគោលញោមមើលទៅណាដោយសារយើងគិតតែងូតទឹកមួយមុខយើងសងមិនរួចផងបានជាបនចម្រើនបជនគេត្រូវដាក់បោះស្បុកនាំម៉ែឪទៅស្រោចទឹកបោះស្បុកនឹងតំណាងឋានសួគ៌នាំម៉ែឪឡើងបោះស្បុកនឹងមានន័យថាហែគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់លើគាត់មានន័យថាឲ្យគាត់បានភាពត្រជាក់ត្រជុំអាយុវែងចាប់ពីពេលនេះទៅដោយសារកូនអ្នកថែអាសាលាងដោយសាប៊ូក្អូបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះដែលយើងខំរកស៊ីចិញ្ចឹមកូនមកម៉ែឪខ្លះធ្វើអំពើបាបលក់ដូរបង្រត់បង្រាស់សត្វធៀបទាំងរស់ធ្វើអំពើបាបរកស៊ីកេងគេបន្លំគេលឹកខុងវាយផ្ដុកគូតកំប៉ុងបតោងពលឹះណែងជីងកុហកគេភូតគេបោកគេបាត់គេយកលុយមកចិញ្ចឹមកូនក្រែងគាត់បាបគេលាងជំរះអំពើបាបប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចដាច់បាបអីក៏ដាច់កែលដាច់តកែលបាបអត់ដាច់ឲ្យចុះចង់ធ្វើម៉េចឲ្យដាច់បាបបានកូនចៅគេត្រូវសុំខមាទោសអាចារ្យគេនាំសុំខមាទោសអាត្មាភ្លេចទៅចង់សួរញោមបន្តិចអាចារ្យស្រុកហ្នឹងធ្វើបន់ចម្រើនបជនអញ្ចឹងគេនាំកូនចៅឲ្យសុំខមាទោសអីដែរតែនិយាយกับអាចារ្យលឺគេនាំដែរអូបើអាចារ្យនាំកូនចៅសុំខមាទោសចង់ម៉ាច់ត្មងត្រូវត្មងញោមត្រូវណាស់ត្រូវមែនតើអាហ្នឹងឯងបេះដូងបន់ចម្រើនបជនត្រូវណាស់អាត្មាបើធ្វើបន់ក៏ចង់រកអាចារ្យចង់ដែរចង់បានអាចារ្យប្រភេទនោះឧបមាថាបើអាត្មាធ្វើបន់ចម្រើនបជនឲ្យយាយក្មេកអីណាក៏អាត្មារកអាចារ្យនោះដែរហេអាត្មាអត់មានម៉ែក្មេកយាយក្មេកអត់ទាន់មានទេក៏បន់ឧបមាទេឧបមាថាបើអាត្មាធ្វើបន់ចម្រើនជនឲ្យម្ដាយក្មេកឲ្យយាយក្មេកក៏រកអាចារ្យប្រភេទនោះដែរព្រោះគេដឹកនាំឲ្យចេះសុំខមាទោសហើយអាម៉េចបានជាត្រូវសុំខមាទោសសំខាន់ណាស់ញោមសំខាន់ណាស់ជាពាក់គ្រាន់តែគ្រឿងសេនាសនៈគ្រឿងបាយគ្រឿងទឹកនំចំណីជាពាក់សងមិនរួចយើងនៅអាបោះមើលមិនឃើញទៀតណោះជាពាក់អីគេទៀតអូម៉ែឪស្ដីនិយាយជេរថាយើងធ្វើមុខកញ្ញើដាក់គាត់អត់តន់សុំទោសគាត់កម្មពៀកើតជាតិក្រោយមុខកញ្ញើណាញោមមុខអាក្រក់ណាធ្វើមុខកញ្ញើដាក់ម៉ែឪអត់បានទេកើតមកសបុកគេស្អាតទាំងអស់កញ្ញើតែឯងមួយហើយតាំងសបុកលេកន្លះអាទិសនៅក្រោយផ្ទះនៅតែមិនស្អាតទៅទៀតអាផលិតផលគេលក់អាណាថាបកែអន្ទិញមកបើនៅតែមិនស្អាតល្អូតែមិនដឹងស្អីទេម៉ែបកើតបងបងមកស្អាតបកើតឯងមកមុខអាក្រក់ អើធ្វើមិនឯងកម្មពៀសម្លក់សម្លឹងធ្វើមុខកញើដាក់ម៉ែតែអត់បានសុំទោសគាត់ជាប់អញ្ចឹងអ្នកខ្លះទៀតម៉ែឪស្ដីនិយាយបដៅទៅខំម៉ែសម្លក់ឲ្យថ្មែថ្មែដាក់ម៉ែតាំងពីក្មេងមកនោះហើយអត់តាន់សុំទោសគាត់ហើយដល់អត់តាន់សុំទោសគាត់មានអីកើតមកភ្នែកវានៅជាប់ទៅសម្លក់ហ្នឹងវាមកជាហ៊ាមនៅឡើងថ្លែអញ្ចឹងណាញោមយើងកើតមកជាប់អញ្ចឹងមកសបុកគេភ្នែកត្រង់ទៅឯងកើតមកភ្នែកវាតែម្នាក់ឯងដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មាន់មកទីដកដើមទ្រព្យមកកូនមកទេអង្គុយតាមអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ស៊ីកាទៀវចូលតាមខ្នល់បោកដៃហៅអាធុកធុកភ្នែកមើលម៉ូតូពីអ្នកឈប់សួរទៅគេគេអាចហៅគេហៅឯងគេហៅខ្ញុំគេមិនដឹងហៅពីណាឃើញមើលមកខ្ញុំតែដល់គេបោកដៃមកខ្ញុំដឹងមិនដឹងហៅពីណាទេចឹងហើយអាមិនបានវាវាអញ្ចឹងថានឹងកម្មពៀសម្លក់សម្លឹងម៉ែឪពីមុនមកយើងអត់តន់សុំទោសម៉ែឪស្ដីនិយាយទៅធ្វើមុខកញ៉ៃកញើកវែងកបាមទៅកើតមកមកដូចក្តាមអញ្ចឹងទៅហើយលើសពីនឹងទៅទៀតមានម៉ែឪខ្លះចេះប៉ុន្តែញោមញាតិស្រុកនេះគ្រាន់តែដោយសារគេអត់ប្រើឲ្យមើលកូនដោយអ្នកខាងស្រុកអាត្មាណាញោមណានៅខាងស្រុកអាត្មាគេប្រើនិយាយឲ្យមើលចៅទៀតហើយនៅខាងញោមនេះអត់មានពីណាយកកូនមកផ្ញើអីទេណាញោមណាអត់មានពីណាឲ្យមើលចៅអីទេហ៎មានដែរមានដែរដូចតែគ្នាទៀតអីចុះអញ្ចឹងកាន់វីវើទៀតណាបើយើងនិយាយមិញរាប់ត្រឹមតែខ្លួនយើងនេះជាពាក់មកកណោសមិនទាន់រួចផងឥឡូវថែមដល់ចៅទៀតអើបើអញ្ចឹងឡើងហ្នឹងកាលជាពាក់ខ្លួនយើងត្រឹមតែរាប់តៅទេឥឡូវថែមដល់ចៅវាឡើងរាប់ខាងណាអញ្ចឹងបំណុលយើងកាន់តែទ្វេហើយអូបើយកកូនយកចៅមកផ្ញើម៉ែទៀតត្រូវតែសុំទូគាត់ជាចាំបាច់ពីព្រោះអញ្ចេះរឿងថាសុំទូហ្នឹងវាត្រូវតែសុំហើយញោមពីព្រោះយើងរស់នៅក្នុងសង្គមនេះត្រូវតែពឹងពាក់គ្នាអញ្ចឹងបានអាចារ្យអាត្មានឹកឃើញញោមញាតិប្រហែលធ្លាប់ឮអាត្មានឹកឃើញអាចារ្យនៅកំពង់ឆ្នាំងសួរអាត្មាណាទេសនាខ្វក់ខ្វក់ខ្វក់អញ្ចឹងអាចារ្យមកសួរទីគុណកណាសួរមកសួរអាត្មាឃើញអាចារ្យបល័យជើងចាំងមិនហ៊ានឆ្លោយជាមួយគេទេឯងក្មេងគេចាប់ល័យអាត្មាអាត្មាមិនចេះទេញោមហេឃើញទីគុណដូចវោហាកណាសួរតែមកសួរទេអេមិនហ៊ានទេញោមញោមសួរថាម៉េចមើលទីគុណឆ្លោយជាមួយកណាមាន់នៃមនុស្សខុសគ្នាម៉េចអាត្មាថាមាន់មានចំពោះមនុស្សមានមាត់មាន់មានខ្នាយមនុស្សមានដៃមានជើងខុសគ្នាចឹងឯងមាត់មានស្លាប់មនុស្សមានដៃអាចារ្យថាបេគុណឆ្លើយត្រូវបើខ្ញុំកណាមិនយកអាត្មាថាចុងអាត្មាគុំចេះតែចេះតែប៉ុណ្ណឹងញោមអាត្មាមិនដែលជល់មាន់ផងអាចារ្យឯងថាជល់មាន់យ៉ាងចេះច្រើនអញ្ចឹងអាចារ្យឯងឆ្លើយមើលអាចារ្យថាបេគុណឆ្លើយត្រូវហើយប៉ុន្តែកណាចង់លេងបញ្ញាជាមួយបេគុណទេដេគុណឆ្លើយត្រូវហើយបើខ្ញុំកណាមិនចង់បានចំណុចដែលខ្ញុំកណាចង់បានថាចែដេគុណណាមាន់នៃមនុស្សវាខុសគ្នាត្រង់ថាមាន់វាពិបាកសំណុកយ៉ាងណាហើយក៏វាមិនដែលយកកូនទៅផ្ញើយាយវាដែររីឯមនុស្សយើងវាឈ្នះមាន់ឲ្យតែពិបាកយកកូនទៅដាក់ផ្ទះយាយឲ្យអស់មិនស្រួលអញ្ចឹងយើងឈ្នះមាន់ត្រង់ទៅនឹងអាត្មាថាអញ្ចឹងអាត្មាចាញ់អាចារ្យឯងអាត្មាមិនដែលគិតដល់រឿងហ្នឹងទេអាត្មាមិនដែលគិតដល់សោះព្រោះអាត្មាវាមិនដែលមានកូនអញ្ចឹងអាត្មាគិតមិនដល់ទេសូមចាញ់អាចារ្យអញ្ចឹងវបវបវបចាញ់អាចារ្យដាក់មកសំណួរខ្មាស់អាចារ្យប៉ុន្តែអាត្មាតវិញថាអញ្ចេះយើងធ្វើអញ្ចឹងក៏បានដែរក៏ប៉ុន្តែយើងគិតមើលណារស់នៅក្នុងសង្គមយើងនេះណាបើម៉ែឪមិនជួយកូនវាពិបាកវាមិនសុខទេវាត្រូវតែជួយគ្នាទៅវិញទៅមកទូនីតិមនុស្សទេអាចារ្យស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែនរណាអ្នកជ្រោហើយបើមិនទៅជ្រោទេមិនខូចស្រូវហ្នឹងហាចង់ចូលរោងចក្រចង់បានលុយកាក់បើកូនថ្ងៃថ្ងៃនឹងដៃបានពីណាទៅធ្វើការហើយតើអត់បានទៅធ្វើការអត់មានលុយបានលុយណាថ្លៃទឹកថ្លៃភ្លើងថ្លៃម្ហូបថ្លៃអីអត់ទាំងយាយអត់ទាំងតាអត់បានទៅវត្តដល់គ្នាហ្នឹងបើអញ្ចឹងតោះតែជួយគ្នាទៅវិញទៅមកជារឿងធម្មតាអញ្ចឹងជួយគ្នាទៅវិញទៅមកជារឿងធម្មតាក៏ប៉ុន្តែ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 បើសិនជាម៉ែនឹងពុកនឹងឪនឹងស្ម័គ្រចិត្តមកជួយមើលយើងដោយយើងមិនប្រើគាត់ទេយើងអត់មានទោសព្រោះគាត់អ្នកស្ម័គ្រចិត្តខ្លួនឯងក៏ប៉ុន្តែបើគាត់មិនចង់ទេយើងទៅបខំគាត់អានឹងជាពាក់មួយជាន់ទៀតដែរគាត់មិនចង់អាម៉េចកំពុងលូអញនឹងកក៏អស់អាលីងទឹកក៏អស់គ្មានឃើញកូនណាមកសោះអាងឲ្យដងទឹកអស់បន្តិចអត់ស្រួលខ្លួនសោះតាំងពីឈឺមកអត់ស្រួលខ្លួនរហូតប្រហែលថ្ងៃដែរមានអាក្រឲ្យឆ្លៀបអត់លុយទៅទៀតចាស់ហើយអាយុកាន់តែច្រើនអត់ឃើញកូនណាមកសោះអាងឲ្យកោះខ្យល់ឲ្យបន្តិចចាប់សរសៃឲ្យបន្តិចអាទឹកក៏អស់អង្គក៏អស់ស្រាប់តែឃើញលឹមលឹមមកអូកូនមកប្រហែលជាកោះខ្យល់ឲ្យអញម្ដងទឹកឲ្យអញយ៉ាងស្រាប់តែម៉ែឲ្យដឹកមកដល់12ម៉ែអើយផ្ញើចៅផងអូនទៅលេងជាមួយយាយល្ងាចម៉ែមកយកវិញអឺឆោបបាត់ហើយអញស្មានតែគេម្ដងទឹកមកកោះខ្យល់ឲ្យអញឥឡូវគេទៅបាត់ជូន2000ម៉ែជូន2000ទៅបាត់ទៅតែផុតបន្តិចអាការ៉េមកៃនោះមកឃើញក្មេងអត់ព្រមទៅណានៅតែនៅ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 កន្លងចុះកន្លងឡើងអស់1000បាតមកសន្ធុននំឯណានោះមកទៀតណាអស់1000នឹងប្រហើយទៀតបាត់ណាដូច្នេះយាយនេះកំពុងតែយ៉ាប់មិនចង់មើលកូនហើយយកកូនទៅប្រើមួយទៀតញោមហើយហើយមិនតែប៉ុណ្្នឹងឯងស្រួលស្រួលល្ងាចមកវិញគេឌឺដងទៀតគេបន្ទោសកូនណាអ្នកខ្លះណាកូននៅជាមួយម៉ែឪអញ្ចឹងគេថាឲ្យកូនគេគេមិនថាឲ្យម៉ែគេថាឲ្យកូនគេគេថាម៉េចហើយនេះហើយនេះខ្ជិលណាស់ហើយនេះនៅផ្ទះអត់ដាំបាយទេហើយនេះមើលទឹកពីងក៏អត់មានបាយក៏មិនដាំដែរហើយនេះខ្ជិលណាស់អត់ព្រមដាំបាយទេ ម៉ែនឹកថាកូនប៉ុណ្ណឹងវាចេះតាមឲ្យវាថយអញហ្មងឡើយខ្ញុំថាឲ្យបណ្ដាថយអញហ្មងក្មេងប៉ុណ្ណឹងវាចេះដាំបាយអីវាអញបានដាំបាយឲ្យគេជួនកាលទៀតគេថាឲ្យកូនគេងាប់ហើយមើលខ្លួនដូចប្រែតអត់ចេះងូតទឹកងូតអីទេអើយឯងនេះនៅផ្ទះអត់ព្រមងូតទឹកទេមើលខ្លួនដូចប្រែតម៉ែនឹកថាអញអត់បានងូតទឹកឲ្យកូនគេគេថាឲ្យកូនគេដូចប្រែតអត់ចេះងូតទឹកក្មេងចេះងូតទឹកឲ្យវាថាឲ្យអញនឹងហ្មងបើចឹងឯងជួនកាលទៅគាត់មិនសប្បាយទៀតអាមើលកូនឲ្យគេវល់ល្ងាចហើយល្ងាចឡើងមកអត់សប្បាយចិត្តទៀតគេឌឺគេដងអញ្ចឹងណាអាបើសិនជាដល់ថ្នាក់នោះទៀតជាពាក់កាន់តែខ្លាំងហើយបើអញ្ចឹងវាជ្រុលលើជាពាក់អញ្ចឹងក៏ជាពាក់ទៅចុះប៉ុន្តែត្រូវរើសពេលរើសវេលាធ្វើបន់ដូចគេអញ្ចឹងណាថ្ងៃណាមួយតន់ម៉ែឪនៅរស់ធ្វើបន់អញ្ចឹងសុំខមាទោសគាត់ទៅគាត់អត់ទោសឲ្យយើងអាការធ្វើមុខកញ្ញើដាក់គាត់អាការសម្ដប់គាត់អាការប្រើគាត់កប៉ិកកប៉ុកអីសពបែបយ៉ាងហ្នឹងណាមានកម្មមានពីអីហ្នឹងលើសលួសសម្ដីកាយវិការអីហ្នឹងយើងសុំខមាទោសគាត់ដោយអាចារ្យនាំសុំទោសទៅគាត់អត់ទោសឲ្យយើងអាហ្នឹងយើងរួចកម្មពីហើយណាញោមណាហើយបើសិនជាគាត់ហ្នឹងជូនពរយើងទៀតអើយកូនហើយជូនពរកូនរស់ស៊ីមានបានសុខសាន្តសប្បាយអូយតែមកប៉ុណ្ណេះញោមគ្រួសារហ្នឹងសុខសប្បាយណាស់ព្រោះពរចេញពីពាក្យព្រះអត់មានដាក់លក់ទេញោមទៅរកទិញទៅផ្សារចាស់ផ្សារថ្មីអូអាស្អីអូឡាំពេចខ្ទេចទាំងផ្សារអេនអនគ្មានដាក់លក់ទេពរហ្នឹងណោះឲ្យកូនអូយរស់ស៊ីមានបានប៉ុណ្ណឹងគ្រួសារហ្នឹងរស់ស៊ីមានបានតែមិនត្រឹមតែគាត់អត់ទោសឲ្យយើងទេគាត់ជូនពរឲ្យយើងរស់ស៊ីមានបានទៀតណែវាអស់ចាណាស់ធ្វើប៉ុនហ្នឹងប៉ុន្តែយាយខ្លះគាត់រំភើបខ្លាំងឲ្យញោមឲ្យពរកូនគាត់នេះទឹកភ្នែកមកទាំងផ្ទាំងហ្មងអាត្មាធ្លាប់ជួបហើយអាចារ្យហុចមីក្រូមើលជូនពរកូនតិចមើលកូនខ្លះគេជូនលុយខ្លះគេជូនខោអាវគេថ្វាយអង្គមឲ្យព្រួងព្រាតមកម៉ែនោះជូនពរកូនរកស៊ីមានបាននិយាយចាញ់ហុចមកហើយអញ្ចឹងអាត្មាឈួលនឹងគេដែរមើលទៅកំសត់គេដែរខំជូតទឹកភ្នែកធ្វើអញញ៉ាំញ៉ាំក៏មកគេថាឯងយំខ្លាចខ្មាស់គេមានយាយមួយនោះគាត់អង្គុយឃើញអញ្ចឹងគាត់អង្គុយយំសំណោះខ្លួនគេដែរអាត្មាសួរគាត់ហើយមិនមែនបងប្អូនផងយាយយំអីគេដែរគាត់ថាវាយំសំណោះកូនគេគេធ្វើឲ្យម៉ែគេអញ្ចឹងរំភើបកូនខ្ញុំវិញមិនដែលធ្វើអញ្ចឹងឲ្យសោះសួរសួរឯងងាប់ទៅចោលកូនបាត់អស់ហើយកូនមិនដែលធ្វើឲ្យតាំងពីកើតមកទល់ប៉ុណ្ណេះមិនដែលឃើញកូនខ្ញុំធ្វើឲ្យខ្ញុំអញ្ចឹងសោះនឹងថ្ងៃណាបានកូនខ្ញុំគេភ្ញាក់រលឹកធ្វើអញ្ចឹងឲ្យម្ដងមកអូណាស់ណាអញ្ចឹងបានគេថាពិធីស្រោចទឹកសុំខមាទោសម៉ែឪនេះអានឹងឲ្យវាពិសេសពិសាលណាស់លើកតម្កើងជីវិតគាត់រំភើបទៅកើតម្ដងទៀតអញ្ចឹងបានគេថាតំណឹងជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់និងសុំខមាទោសគាត់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យធាត់សម្ដែងធម៌ព្រមទាំងឲ្យសមាទានសិលតនេះគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មគឺគាត់មានកម្មពៀជាមួយខ្មោចព្រាយអមនុស្សណាគេដូរចិត្តហើយគេលែងយកគាត់ឯងទុកគាត់ឲ្យរស់តទៀតពីព្រោះគាត់ខ្លាចជាកូនចៅព្រះហើយដល់តែនិមន្តប្រសងរាប់បាតស្អែកឡើងរាប់បាតប្រសងប្រគេនទៅយទានជូនបាយទឹកយាយតាហូបឲ្យគេរស់ឲ្យជីវិតគេរស់បានបនមកយើងម្ចាស់ទានជីវិតយើងរស់តនឹងគេហៅថាអនុបទានកិច្ចអនុបទានកម្មអញ្ចឹងចម្រើនបជនប្រកបដោយធម៌3ហ្នឹងជីវិតមហកិច្ចជីវិតមហកម្មហ្នឹងមួយនៅត្រង់ស្រោចទឹកជូនគាត់អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសងចម្រើនព្រះបរិត្តអនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ឲ្យគាត់រាប់បាតប្រសងព្រមទាំងជូនចង្ហាន់យាយតាឲ្យបរិភោគតនេះឲ្យចម្រើនបជនជូនម៉ែឪនំញោមណាហើយឆាកមហាបាំងស្កូលទៀតញោមឲ្យបានបនបានអានិសង្សខ្លាំងណាស់ពីព្រោះថាបននេះកម្រមានអ្នកណាធ្វើលើកលែងតែស្រុកខាងនេះទេញោមបើនៅខាងស្រុកលេងគេអត់សូវធ្វើទេឆាកមហាបាំងស្កូលហើយស្រុកខ្លះទេគេធ្វើរហូតដល់ជីវទានច័ន្ទសុគរីសោតអីចឹងម៉ែឪសំណាងហើយបានកូនធ្វើឆាកមហាបាំងស្កូលកូនអ្នកធ្វើឆាកមហាបាំងស្កូលជូនម៉ែឪម៉ែឪក៏បានអាយុវែងសុខភាពល្អលាកម្មលាពាហើយគាត់នឹងបានកើតជាមនុស្សទេវតាឯកូនវិញនោះមហត្តនោមហាតេជោមហាបញ្ញោមហាភោគោកូននឹងមានទ្រព្យសម្បត្តិច្រើនមានដេកជះច្រើនមានមហិទ្ធិឫទ្ធិច្រើនមានបញ្ញាច្រើនរកទទួលទានមានបានទេវតាតាមថែអាសាស្រឡាញ់ដោយសារយើងបានធ្វើបន់ឆាកមហាបាំងស្កូលជូនដល់ឪពុកម្ដាយហើយដាពឹស្ដាអូដាពឹស្ដាញោមឲ្យពពុទ្ធជាមេសាសនាព្រះអង្គចងសងគុណប្រមេតាប្របីតាព្រះអង្គដែរព្រះអង្គធ្វើម៉េចព្រះអង្គត្រូវសងគុណបើយកបាយយកទឹកយកលុយយកកាក់ទៅសងវាបានឆ្ងាញ់មាត់តែមិនតិចដល់តែស្លាប់ទៅអាចទៅនរកទៅប្រែតបើដូច្នេះព្រះអង្គត្រូវទៅសម្ដែងធម៌វិញឲ្យញ៉ាំងមេតាបៃតានឹងឲ្យមានសទ្ធាសិលៈចកៈបញ្ញាព្រះអង្គត្រូវទៅសម្ដែងធម៌ញោមឲ្យភាសាទី7ព្រះអង្គទៅសម្ដែងធម៌ប្រោសប្រមេតាដើម្បីសងគុណហើយសម្ដែងធម៌អីយកវិន័យទៅសម្ដែងក៏មិនសមយកយកប្រសពទៅសម្ដែងក៏មិនសមព្រះអង្គដាក់អភិធម្មសម្ដែងដល់សម្ដែងអភិធម្មទៅសងគុណប្រមេតាប្រមេតាបានស្ដាប់អភិធម្មនោះអ្នកណាឈាមជើងមកស្ដាប់អភិធម្មនោះតែមួយជំហានក៏បានបនមកនំដែរអញ្ចឹងយើងទាំងអស់គ្នាហ្នឹងអភិធម្ម7កពីហ្នឹងហើយដែលហៅថាពឹស្ដាអញ្ចឹងនិមន្តប្រសងសូត្រពឹស្ដាពីព្រោះអីពពុទ្ធលោកសងគុណប្រមេតាព្រះអង្គទៅសម្ដែងអភិធម្ម7កម្ពីឲ្យប្រមេតាស្ដាប់ដល់តែយើងចង់សងគុណម្ដាយយើងត្រូវសម្ដែងអភិធម្មហ្នឹងឲ្យម្ដាយស្ដាប់ដែរដល់តែយើងអត់ចេះសម្ដែងបានយើងទៅនិមន្តប្រសងនិមន្តប្រសងលោកសូត្រអភិធម្ម7កម្ពីហ្នឹងឲ្យម៉ែឪយើងស្ដាប់អញ្ចឹងយើងស្ដាប់ទៅបានបនហើយណាញោមណាយល់លំនាំតាមព្រះ ហើយគេចង់សងគុណម៉ែគេចង់សម្ដែងអភិធម្ម7កម្ពីហ្នឹងដល់គេមិនចេះបានគេនិមន្តប្រសងយកមកលោកសម្ដែងលោកសូត្រអភិធម្ម7កម្ពីហ្នឹងអភិធម្ម7កម្ពីហ្នឹងឲ្យម៉ែឪស្ដាប់អភិធម្ម7កម្ពីហ្នឹងឲ្យដែលគេហៅថាពឹសស្ដានោះណាញោមអញ្ចឹងស្ដាប់ទៅបានបុណ្យអានិសង្សណាស់អ្នកណាដើរដំណើរឈានជើងពីផ្ទះមកមួយជំហានបានបុណ្យមួយណនណោះជីកង់វិលមកជុំបុណ្យមួយណនឡានវិលមកជុំបុណ្យមួយណនទេវតាហោះអង្គញ់ជើងតែមកអង្គញ់នឹងបុណ្យមួយណនហើយសំបីតសត្វបជាវណាបជាវទាំង500កំពុងតែស្រែកជ្រាវច្រាវជ្រាវច្រាវលោកកំពុងតែសូត្រអភិធម្មស្វាត់ជ័យទៅអភិធម្មបជាវមេគេខាត់ថាណែអ្នកទាំងអស់គ្នានៅឯស្ងៀមស្ដាប់លោកលោកសូត្រអភិធម្មនឹងបានបុណ្យច្រើនបជាវនោះវាគោរពដឹងតែធម៌ធម៌ធម៌មិនដឹងប្រែថាម៉េចចេះតែគោរពទៅបជាវទាំង500ស្លាប់ពីបជាវទៅកើតក្នុងឋានសួគ៌ទាំងអស់ចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សសម័យព្រះបានបួសទាំងអស់គ្នាបជាវមេគេគឺព្រះសិរីបុត្រហើយព្រះអង្គទៅសម្ដែងធម៌ប្រោសព្រះមេដាចុះត្រឡប់មកវិញយកធម៌ហ្នឹងមកសម្ដែងប្រាប់សិរីបុត្រសិរីបុត្រពង្រៀនដល់សិស្សទាំង500ឥឡូវនៅពៀនអស់អាលីងយើងមើលឃើញដែរអញ្ចឹងសូម្បីតែសត្វបជាក៏ស្ដាប់បានបុណ្យដែរអញ្ចឹងបើលោកសូត្រអភិធម្ម7កម្ពីហ្នឹងយើងស្ដាប់ទៅបានបុណ្យបានអានិសង្សច្រើនណាស់អញ្ចឹងបានយើងសងគុណតាមលំនាំពពុទ្ធដែរព្រះអង្គសងគុណដោយអភិធម្ម7កម្ពីបានក្នុងសងគុណម៉ែឪយើងត្រូវសូត្រអភិធម្ម7កម្ពីហើយចុះមិនក៏ចាំបាច់មានរាប់បានឬក៏ប្រគិនចង្ហាន់ប្រសងទៀតអតនេះពពុទ្ធទៅសងគុណប្របីដាទៅដល់ព្រះអង្គទៅបិណ្ឌបាតដល់ទៅបិណ្ឌបាតប្របីដានោះខ្ញាល់ល្មងយីឯងជាស្ដេចឲ្យឲ្យកូនដល់សុំទានគេធ្វើអញ្ចឹងទម្លាក់កតញ្ញុណាស់ធ្វើមើលតែឪពុកជាស្ដេចនឹងអញ្ចឹងកូនមួយមិនរស់ឲ្យកូនដល់សុំទានគេបានពពុទ្ធលោកខាត់ថាមិនមែនទម្លាក់កតញ្ញុមហារាជទេការបិណ្ឌបាតជាប្រពៃណីពពុទ្ធពីបុរាណជាប្រពៃណីអ្នកបួសប្រជាជនរវល់ធ្វើស្រែចម្ការរវល់ធ្វើការងារអត់បានមានពេលវេលាធ្វើបុណ្យទេបើលោះហើយគ្នាចាំធ្វើបុណ្យធំមានពិធីណាមួយគ្នាអត់ទាន់មានជួនកាលស្លាប់ទៅជួនកាលអត់មានលុយកាក់អញ្ចឹងបើសិនជាយើងទៅបិណ្ឌបាតគ្នានឹងបានដាក់បាតលោកម្ដងម្ដងទៅបានបុណ្យកុសលខ្លះទៅជូនម៉ែឪគ្នាដូនតាគ្នាដែរហើយម្យ៉ាងក៏គ្នាសុំបុណ្យបដាបដាដែរកុំចាំតែថ្ងៃបុណ្យធំគីឡូវាស្លាប់មុនថ្ងៃបុណ្យហ្នឹងទៅណាញោមណាអញ្ចឹងសុំបដាបដាសុធោតនៈយល់ពីសេចក្តីនោះដឹងដាក់បាតគេដែរបាទជាលោកថាបត្តបុរានុភាវៈអ្នកមេត្តាបេតាប្រមុញចរេអ្នកដាក់បាតហ្នឹងក៏រមែងឧទ្ទិសជូនមេត្តាបិតាហ្នឹងកុំឲ្យកើតក្នុងទីដថោកទៀតរមែងបាតទីខ្ពង់ខ្ពស់ដោយសារចង្ហាន់ដែលគេដាក់បាតហ្នឹងដែរអញ្ចឹងសធោតនៈដាក់បាតអញ្ចឹងព្រះអង្គញ៉ាំងសធោតនៈហ្នឹងឲ្យចេះចាកៈឲ្យចេះមានសទ្ធាមានសិលៈមានចាកៈមានបញ្ញាព្រះអង្គក៏សម្ដែងធម៌ឲ្យស្ដាប់ដែរយើងមើលគេដែរអញ្ចឹងឲ្យបានជាកម្មវិធីបុណ្យយើងគ្រប់ទិសទីកន្លែងទាំងអស់បាទដូចញោមថាស្អែកម៉ោង9ព្រឹកនិមន្តប្រសងរាប់បាតណាដូចគ្នាចឹងដែរយើងមានរាប់បាតដើម្បីឲ្យម៉ែឪបានដាក់បាតលះបង់ផងដើម្បីឲ្យបានស្ដាប់ធម៌ផងអញ្ចឹងយកលំនាំតាមព្រះអង្គការប្រសងគុណបបីដាក៏ញ៉ាំងបបីដាឲ្យរាប់បាតចឹងដែរណាញោមណាអញ្ចឹងកូនចៅធ្វើនេះត្រឹមត្រូវហើយសពគ្រប់តាមកម្មវិធីហើយអាត្មាសំដែងហ្នឹងក៏សំគួរគ្រប់តាមកម្មវិធីប៉ុនញោមដែរប៉ុន្តែគ្រប់ដោយសង្ខេបទេញោមហើយបើលើករឿងរ៉ាវជាផុសតាំងជាទឹកតាំងមកទៀតទៅពេលវេលាវាកាន់តែវែងបើដូច្នេះហើយសំគួរតាមពេលវេលាប៉ុណ្ណាត្រេកអរណាស់ដែលញោមបានធ្វើបុណ្យអញ្ចឹងប៉ុន្តែសូមកុំភ្លេចណាញោមណាបើញោមណាធ្លាប់ប្រើម៉ែប្រើឪដូចគេដូចឯងដែរតន់ម៉ែឪនៅរស់ឬពេលវេលាហើយទៅធ្វើដូចគេអញ្ចឹងទៅបើមិនបានធំដុំនេះតូចតាចទៅយ៉ាងហោចណាស់ក៏នាំគ្នាជូនបាយទឹកសុំខមាទោសគាត់ដែរកុំឲ្យអត់តន់សុំទោសគាត់តែគាត់ស្លាប់បាត់ទៅអត់បានសុំទោសប្រយ័ត្នតែកើមកមុខវិញវត្តអាត្មាមិនដឹងទេណាញោមអញ្ចឹងបើធ្លាប់ជាពាក់គុណម៉ែទេសងគាត់ឲ្យហើយតន់គាត់នៅរស់ឬពេលវេលាទៅឥឡូវកូនចៅគេនេះគេរើសត្រូវហើយអញ្ចឹងឲ្យសុំឲ្យទេវតាថែអាសាចំណាំចាំទុកញោមទាំងអស់គ្នានេះឲ្យទេវតាជួយថតរូបនេះផ្ញើទៅប្រអិនឲ្យស្គាល់ផងថាកូនចៅព្រះឲ្យចាត់ចែងឲ្យទេវតាតាមថែអាសាការពារគ្រប់កន្លែងធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវអាកាសផ្លូវជលធីសត្រូវក្រខ្លាចចាញ់រិទ្ធីមូលមីជាមិត្តស្និទ្ធស្នេហាសុំតនព្រះអរិយមេត្រីថ្លៃបរិសុទ្ធឃើញច្បាស់ទាំងធម៌ពិតសុំដោយចិត្តប្រាថ្នាធ្វើដំណើរទីចិត្តទីឆ្ងាយកុំឲ្យមានឧបសគ្គគ្រោះថ្នាក់កលាប់ភ្លូកធ្វើដំណើរតាមទឹកតាមទូកកុំឲ្យលងកុំឲ្យលិចធ្វើដំណើរទៅបារាំងអាមេរិកកុំឲ្យធ្លាក់យន្តហោះទៅណាមកណាឲ្យគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេតម្លើងជួគេតម្លើងសក់ឲ្យជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះតទៅហើយជាពិសេសកុំឲ្យមានគេចំណែមនិន្ទាឈ្នានេះគំនុំគុំគួនព្យាបាទបៀតបៀនចាក់ចុចអុចអាលបណ្ដាដុតពលរុនពុតចាក់បោកចោតប្រកួតប្រកាន់មូលប្រកាច់មើលងាយចំអកលក់លុយឌឺដងឌៀមដាំផ្ទុំផ្ទាល់ផ្សាំងចាល់ឡើយរីឯមេដាបៃតាដូនតាម៉ាកងចិត្តចែសោហៀទាអ៊ីតេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួង1000តម្រួតតាទូទីទូតាលេខលេដែលបាក់បែកចែកឋានទៅលោកខាងមុខនោះក៏សូមឲ្យលោកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាទាំងដូនតារបស់ម្ចាស់បុណ្យក្តីទាំងដូនតាមេដាបៃតាដូនតារបស់ភ្ញៀវកិត្តិយសនឹងក្តីយើងឧទ្ទិសដល់ម៉ែឪដូនតាយើងបានគ្រប់គ្រប់គ្នាដែរសូមឲ្យគាត់ទទួលអនុមោទនាបុណ្យនឹងគ្រប់គ្រប់គ្នាណាញោមសូមទេវតាអនុមោទនាបុណ្យយកខ្លួនព្រះអង្គផងហើយសូមទេវតាជួយនាំតំណែងទៅប្រាប់ដល់បុព្វការីជនផងសូមទេវតាជួយថែអាសាការពារញោមទាំងអស់គ្នាផងដែរទាំងអ្នកជួយតបជួយ